កោតោះញ៉ាំបាយវិញតោះញ៉ាំបាយឆែកអូវិញចង់និយាយថាកូនកំមតូចមកហើយបាទតទៅពេលហើយញ៉ាំបាយវិញបាទដូចថាថ្ងៃនេះរឿងឡេតតិចបងប្អូនតោះគ្នាបាទញ៉ាំបាយហើយនៅមុនហ្នឹងហួតអីហួតបងប្អូនញ៉ាំគ្នាទៅញ៉ាំទៅញ៉ាំបាយក្រោយគេហើយញ៉ាំហួតបាក់ញ៉ាំហួតបាក់ហ៎ហ៊ឹមទៅទៀតហ៎សួស្តីបងប្អូនញ៉ាំបាយមើលស្មាណឹងបាទចាំមកបងប្អូនញ៉ាំមួយអើយចាំមើលខ្ញុំមិញទេបងហើយបងបាក់ហើយមកសួស្តីបងមកដំណឹងល្អបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនិងប្រពន្ធខ្ញុំមានដំណឹងល្អប្រាប់ពុកម៉ែបងប្អូនចូលមកឡាយតែម្នាក់មួយបងប្អូនបាទពុកម៉ែបងប្អូនចង់ដឹងហើយបងប្រាប់ទុកតាប្រាប់ណាមកចូលមកស្អាតម្នាក់មួយឈិនមកអូតែស្អាតខ្លួនណ៎មើលមុខអូនិយាយមួយពុកម៉ែបងប្អូនអត់លាយដែរពុកម៉ែបងប្អូនមកហើយសុបាយចិត្តអត់សុបាយចិត្តមកមកសុបាយចិត្តមកមកចាមិនបានសុបាយចិត្តចឹងមានកន្លែងនៅច្បាស់ហ៎ចង់ហ្នឹងចង់ហ្នឹងហ្នឹងច្បាស់រស់ច្បាស់រស់ដែរប៉ុន្តែវាមិនស្ទាស់ខ្លួនណាបងអរហូបងមេក្រាពួកខ្ញុំបាត់នៅលើឆាតមួយភ្នៀវនៅណាច្បាស់ទៅនោះស្មាត់អើយបងកំពុងធ្វើអីបងស្ងាត់អីបងបងមេក្រាកំពុងញ៉ាំបាយបាយចង់ថាចិត្តទៅណោះបងទៅធ្វើការណោះត្នេចង់ថាចែកតបវីដេអូថតអីទៅពេលងាកអីត្រូវកាឡាយអីខ្ញុំហៅបងឯងមកហើយចឹងខ្ញុំទៅចូលបងឯងហើយបាទចឹងនិយាយចឹងណាពីមុនបងឯងឆាតពីមុនមិនតិចទៅឈួរខ្លះហើយបាទញាក់សាច់ដែរលើកូនបងទៅនៅវិឡាបងផងចាស់គ្នាវិឡាខ្ញុំធម្មតាវិឡាធំមកស្អាតញ៉ាំខាងក្រៅក្នុងវិឡាខាងក្រៅវិឡាចូលទៅក្នុងបន្ទប់ធម្មតាកប់ស្រីខាងចូលទៅមកតែម្ដងបងប្អូនមកបងប្អូនចង់ខមមិនសួរអីបងណាទៀតបងប្អូននៅតន់សួរផងចាំចាំតាមតាមបងប្អូនតែម្នាក់មួយគ្រប់ត្រីនេះជាមួយនឹងស្វាយូរហើយអត់ឃើញសោះអូដូចថាទៅរវល់ពេកបងអើយបងអ៊ូហូក៏រវល់ឆ្លៀតពេលអាបានទេបងអើយសំបីយ៉ាងណាអើក៏ប៉ិតហត់ចាស់គាត់បានមួយថ្ងៃហើយចាម្ចាស់ចាស់គេអត់តន់ហើយអឺហើយខ្ញុំចេះហីថាចាំចាំយកតិចតិចយកតិចតិចអញ្ចឹងដល់ពេលហើយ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 បើយកថ្ងៃបងថ្ងៃនឹងអត់ជឿជូនគាត់ទៅទេថាបានទៅទៀតហើយបងគេទន្ទឹងចាំអត់មានគេថាអើយបងមេរាខ្មៅនឹងចុះមកបងមេរាថាចាំមកគេចាំដល់បងចឹងហ្នឹងគេចាំអញ្ចឹងហ៎ចាហើយមកទៅទៅណាគេអឺតិចបងអត់ជូនទៅទៅយើងមកអូយកថាជិះបងពងតារវល់តបញាវហើយបានអត់តន់ចុះមកណាខ្ញុំគេលឺយូរចាំនិយាយមកនិយាយអារម្មណ៍ពីអ្នកបែបពុំមកពេលបានទៅមានអារម្មណ៍មិនដែរបានទៅមានអារម្មណ៍ថាស្រស់ស្រាយសบายចិត្តសบายចិត្តស្រស់អ្វីស្ទៀបមិនបានពួកបានចិត្តមកមកស្រួលគេហ៊ានអីគេពួកបានកន្លែងគេតខ្លួនសម្រាប់ឡាយពេលយប់សម្រាប់ធ្វើវីដេអូខ្លីខ្លីជូនបងប្អូនពេលថ្ងៃកំសាន្តលេងអញ្ចឹងពេញហើយហើយម៉ោង 11:12 ឡាយ
ខ្លាញ់ម្ដងទៅហើយឡើងហើយថតវីដេអូលេងអញ្ចឹងទៅចាំយប់ឡើងខ្ញុំហាក់មើលឡើងនោះខ្ញុំហ្នឹងគឺយើងឡើងពេលថ្ងៃចាំពេលយប់មកឡើងមួយបងកូនកំងតូចញ៉ាំបាយណើញ៉ាំមួយដែរបងនិយាយមកញ៉ាំមិនញ៉ាំហើយគេរហូតសួស្ដីពុកម៉ែបងប្អូនស្មានណាស់ធ្វើការមួយផងអត់មានទេបងអើយអត់មានទេបងចាំមានការងារចាំហៅបងមកខ្ញុំនាំយកបងមកដេកស៊ីទាំងអស់គ្នាហើយខ្ញុំពីអ្នកដែលខ្លួនខ្ញុំគេញ៉ាំមែនណាស់បងក្រែងចិត្តបងបងខ្លាំងមែនទេនិយាយគាត់ថាមែនថានេះអីគាត់ថាឥឡូវនឹងគឺអត់មានចាហើយដូចគាត់ចឹងមិនមែនខ្ញុំជាអ្នកយកគាត់មកណាបងប្អូនទាំងគ្នាមិនមែនបាទមិនមែនខ្ញុំយកគាត់មកនៅជាមួយខ្ញុំណាបាទគឺមេស្រីខ្ញុំបាទមេស្រីឡាកម៉ោខ្ញុំគឺគាត់ទទួលបងស្រីមកធ្វើការជាមួយក្រុមហ៊ុនគាត់ប៉ុន្តែគឺគាត់ចង់ថាពេលមេមានរឿងហ្នឹងគាត់មកហ្នឹងគឺគាត់មករកខ្ញុំអញ្ចឹងមេគាត់ឲ្យចាត់ចែងលើគាត់ទៅគឺគាត់ថាឲ្យខ្ញុំមើលការគាត់ត្រូវលើគាត់ទៅរោទះរោអីគាត់នៅអញ្ចឹងណាធ្វើវីដេអូធ្វើអីថតអីមួយគាត់លេងអញ្ចឹងទៅអីប្រាក់ខែមិនថាថ្លៃផ្ទះជួលមិនថាប្រាក់ខែគឺមេស្រីខ្ញុំចេញឲ្យគាត់ទាំងអស់ចា៎បាទអញ្ចឹងបន្តថាទីទៀតគឺគាត់បានលក់ជាមួយផលិតផលរបស់ក្រុមឡាកាម៉ូបងប្អូនទាំងគ្នាជួយទិញគាត់ផងបាទដើម្បីអីដើម្បីឲ្យគាត់លក់ផលិតផលចំណេញទៅដើម្បីយកលុយហ្នឹងមកទិញម្ហូបបានទិញបាយញ៉ាំបាយប្រចាំថ្ងៃហើយប្រាក់ខែបាត់មកសល់ទាំងពីអ្នកប្តីពន្ធដើម្បីឲ្យគាត់មានលុយទៅថ្ងៃមុខទៀតបាទពេលឈឺពេលឈីអីមានលុយខ្លួនឯងមើលខ្លួនឯងអញ្ចឹងណាបងប្អូនទៅប៉ែទៅអីទៅមានលុយតខ្លួនបាទមានអីផ្ដាំចាំមេអរគុណអ៊ីមេចាំដែរអាមានមកនិយាយទៅខ្ញុំនឹងប្រពន្ធបាទមកខ្ញុំតាប្រពន្ធមកយ៉ាខ្ញុំពីអ្នកប្តីខ្ញុំសូមអរគុណធំធំដែលកាន់មេស្រីបានមេផ្ដល់ឱកាសឲ្យខ្ញុំខ្ញុំនឹងតស៊ូទៅមុខទៀតបាទមកទៀតឲ្យមេជូនពរមេសុខភាពល្អឆាប់រឹងមាំវិញឆាប់រឹងមាំដូចមុនទៀតបាទចាប់លើកមេនឹងសុខសុខវិញច្រើនបាទចាប់រឹងមាំដូចមុនដើម្បីជាមលប់ដល់កូនចៅទាំងអស់គ្នាបាទមេរឹងមាំកូនចៅក៏ខំផងបាទរឹងមាំតាមមេដែរចាបាទហើយចាស់ប្ដីបងឯងម្ដងបាទសម្រាប់ខ្ញុំខ្ញុំសូមជូនពរឲ្យខ្ញុំអរគុណទៅដល់មេត្រីខ្លាំងមែនទែនដែលបានជួយខ្ញុំនិងប្រពន្ធខ្ញុំឲ្យមានការងារធ្វើក៏ដូចជាកន្លែងគេនឹងកន្លែងនឹងការញ៉ាំចុកចាំថ្ងៃហើយនឹងបងមករាបងអហូដែលគាត់បានមើលថែយកចិត្តទុកដាក់ចំពោះពួកខ្ញុំនឹងពីរាល់ថ្ងៃបាទហើយក៏អរគុណមេជាខ្លាំងឲ្យមេលក់ដាច់ឯកាន់ច្រើនច្រើនឲ្យមានមើលជន់ចូលទិញកាន់តែច្រើននឹងគេកន្លែងរាប់អានកាន់តែច្រើនមេនឹងស៊ូស៊ូទៅមុខទៀតបាទបើមេឃើញហើយមេស៊ូមេដើម្បីកូនចៅទាំងអស់គ្នាចាអញ្ចឹងបងប្អូនដល់គ្នាចូលមកសូមធ្វើការឡាច់ផ្ទះឲ្យកូនកំមតូចឲ្យមេការ៉ាឲ្យប្តីកូនកំមតូចម្នាក់មួយមកសាមម្នាក់មួយបងបងអូហូគាត់ហៅលើបងអូហូគាត់ស្មាត់ស្មាត់ហ្នឹងគឺគាត់ទៅមួយទឹកគាត់គេងគាត់ទៅឆក់តបឆាតមួយបងប្អូនហ្នឹងតបឆាតបងប្អូនគាត់ទិញអីវ៉ាន់ណាអត់ឃើញកញ្ញាអូហូបងអូហូគាត់ទៅលើគាត់រវល់មួយថ្ងៃហើយបងអើយបាទហើយជួងកូនបំតោចទៅយ៉ាអូនទៅផ្ទះអូនបន្តុកកូនក្រមុំតូចនៅម្ដុំណាដែរហើយតម្លៃមួយខែប្រមាណអូននិយាយទៅបន្តុកគាត់
អ្នកចិត្តផ្ទះខ្ញុំដែរអ្នកចិត្តផ្សារបាទបើប្រាប់តែកលិកក្លោះអីអត់ហ៊ានប្រាប់ទេគាត់អ្នកចិត្តផ្សារបាទដោយសារអាយសម្រាប់តម្លៃធ្វើ100ចោះក្រោម700ទេបាទមានកតុបធម្មតាមានសន្តិគាកតុបធម្មតាមានសន្តិគាកតែហត់ចង់បានសន្តិគាកខ្លាចយោក្តាសាយអូខេចង់ធ្វើទាំងណាវិញបន្ទប់កូនកំមតូចមានសន្តិគាកអាមានមិនដាក់មកម៉ាយមកអែមឲ្យហ្មងណាកំឡុងញាក់ហ្មងណោះចូលទៅម៉ាយឡើងលយកប់សេរីអូខេមកឥឡូវខ្ញុំយកចានឆ្នាំងទុកសិនឥឡូវកូនកំមទៅពីណាដេញនិយាយមួយបងប្អូនសិនតោះចឹងបងប្អូនចូលខ្ញុំនិយាយតាំងសួស្តីបងប្អូនស្មានធ្វើអីហ្នឹងចាំមកឡាយការកូនម្នាក់មួយផងពុកម៉ែបងប្អូនបងចិត្តឡាយតខ្លួនខ្លួនឯងណាប្រហែលជាស្អែកស្អែកហើយជិះថាខាងបើមិនស្អែកក៏ខាងស្អែកដែរគឺបានឡាយតខ្លួនឯងហើយសូមបងប្អូនណាដែលស្រឡាញ់ជួយចិត្តបងអូនបងប្អូនចាំតាមដាននិងជួយស្ដាប់អូនម្នាក់មួយផងណាពុកម៉ែបងប្អូនសុខសប្បាយអត់អូបងកំពុងរកបន្ទប់ដែរបងអចាំតិចបងចាំខ្ញុំប្រាប់បងមករាឲ្យបាទបងមកនៅជិតគ្នាស្គាល់អញ្ចឹងបានគ្នានិយាយលេងបងបងបងពេលឃើញប្អូនណៃហៅផងប្អូនអត់រត់អត់ឆ្មាងទេសុំថតអីបានប្អូនអត់រត់ទេហើយប៉ាមករាកូនប្រុសបងប្អូននឹងបងប្រុសបាទហើយតាតាតាបងស្អីឲ្យបងញ៉ាំមួយផងនិយាយមេណាបងក៏ដើរជួយគេគ្រប់គ្នាតែហេតុអីមេជួបរឿងអញ្ចឹងនឹងឲ្យបងមិនគួរណាអឺបងទៅមើលល្អល្អរឿងមានអញ្ចឹងណាចាំបងជួយស្ែបាទអរគុណច្រើនបងអរគុណបងអរគុណចាំបងជួយស្ែបងអូនផងណាបងណាបងបងស្មានណាសុខសប្បាយអត់ញ៉ាំបាយមកហើយបន្ទប់នៅដែរហ្នឹងគាត់ជួនៅម្ដងណាញ៉ាំមួយហើយបងញ៉ាំមកបាទញ៉ាំមកបងញ៉ាំចាំថាមិនបែរមកចេះញ៉ាំឬក៏មិនចេះញ៉ាំតែអត់ហ៊ានញ៉ាំច្រើនញ៉ាំដល់ខ្លួនញ៉ាំញ៉ាំមកអីបញ្ជាក់ទៅបន្ទប់ហ្នឹងមានតែមួយបន្ទប់ហ្នឹងទេអរហើយបងអរហើយជួយក្រាបផងណាអូនអឺដោយសារតាគាត់បងរកបន្ទប់ដែរដោយសារតាគាត់អឺគាត់មកផ្ទះខ្ញុំឡើង20ថ្ងៃណាបងតាគ្នាចាខ្លះខែធំបាទអឺខ្លះខែថ្ងៃទី20ថ្ងៃ20ថ្ងៃ19មកហ្នឹងបាទថ្ងៃ19បងតាគ្នាគាត់មកផ្ទះខ្ញុំឡើង1ខែ20ថ្ងៃណាបាទខ្ញុំទៅទៅរកផ្ទះបានណាណាចាបាទបន្ទប់ពិបាករកបងតាគ្នាដោយសារតាខ្ញុំរកបន្ទប់ដែរនៅជិតផ្ទះបងចូលមកចូលខាងក្នុងគិតចូលក្នុងច្បាស់ហើយបាទដោយសារតែខ្ញុំហៅបន្ទប់ដើម្បីឲ្យចិត្តផ្សារបាទបន្ទប់ជួលចិត្តផ្សារហើយដើរមកតិចដល់ផ្សារដើរទៅតិចដល់ផ្សារដើម្បីគាត់ងាយស្រួលទិញម្ហូបទិញអីខ្លួនឯងហើយនឹងចិត្តផ្ទះខ្ញុំដូចគ្នាចិត្តផ្ទះខ្ញុំអញ្ចឹងដើម្បីឲ្យស្រួលធ្វើឲ្យគាត់កក់ដោយសារតែគាត់ចង់នៅចិត្តខ្ញុំបាទហ៊ាននៅឆ្ងាយទេអញ្ចឹងគឺខ្ញុំហៅបន្ទប់តម្រាប់តែបាននៅចិត្តគ្នានឹងហើយដើម្បីមាននៅចិត្តផ្សារដើម្បីគាត់ស្រួលទៅទិញម្ហូបទៀតចាបាទ
ជូនពរឲ្យបងលោកដាច់កាច់ខ្លាំងអរគុណបងអរគុណបងខ្លួនសុខគ្នាចូលមកដាច់ស្រាប់អូនម្នាក់មួយផងអរគុណខ្លាំងមែនតើសំណាងណាស់កូនក្រមុំតូចនឹងប្តីបានអូនអូនជួយបំរុងទុកដាក់គ្រប់យ៉ាងមិនងាយរកបានមនុស្សដូចពួកគាត់ទេបាទត្រឹមត្រូវណាស់តែឈប់ណាបងបាទនិយាយទៅបន្ទប់ហ្នឹងអត់តមានអីទាំងអស់ថ្ងៃមិញហ្នឹងជួយគាត់តែបន្ទប់ហើយដើរទៅទិញចានឆ្នាំងស្គរអំបិលប៊ីចេងទៅទិញសម្ភារៈផ្ទះបាយឲ្យគាត់ទាំងអស់ហ្មងមកជាប់បាទមកជាប់តាំងពីធនបោកយទៅដែលយើងត្រូវការប្រើប្រាស់ប្រចាំថ្ងៃបងប្អូនតាមសម្ភារៈនៅក្នុងចក្រានបាយបាទគឺទិញជូនគាត់ទាំងអស់ហ្មងហើយខ្វះខាតសាប់អស់ហើយបាទខ្វះខាតតិចតួចបាទខ្លោយខ្នើយអីពូកអីអានឹងអត់ទាន់បានទិញទេថាជាស្អាតបានមានពេលទៅទេទៅទិញឲ្យគាត់ទៀតយទៅរៀបចំឲ្យគាត់នៅមកស្អាតហ្មងហើយឲ្យគាត់ខំប្រឹងធ្វើការដើម្បីឲ្យគាត់អូតើមិនទៅមុខទៀតចឹងហ្នឹងណាចាគាត់ញ៉ាំហើយបងគាត់ញ៉ាំហើយកូនកំពុងតោះគាត់ញ៉ាំពេលថ្ងៃហើយគាត់ញ៉ាំច្រើនអត់បានញ៉ាំមកប្តីយើញ៉ាំច្រើនខ្លាចធ្វើទុកហត់ទៀតបាទអត់ញ៉ាំតិចនិយាយទៅនៅតែញ៉ាំមហូបអត់គាត់ខ្វះញ៉ាំហ្មងមហូបឡើងពេញទូមហូបផ្លែឈើគឺពេញទូបងបាទខ្វះតែអ្នកញ៉ាំទៅបងអើយញ៉ាំអត់អស់ទេបាទចាំបានតរ៉ែនចង់អស់ផ្លែឈើហើយបងប្រុសបាត់ហើយតើកូនកំពុងតែមានអីនិយាយទៀតចង់និយាយនំស៊ូនំនិយាយអីតើអូននៅម្ដងណាដែរនៅចិត្តបងមករាដែរហ្នឹងអត់ទៀងឆ្ងាយហីយើទៅខ្ញុំនៅខាងផៃលៀបគាត់នៅផៃកសែកនេះទៀតគ្នាចិត្តគ្នាអូបងខាងប្រទេសបារាំងសួស្ដីទាំងអស់គ្នាសួស្ដីបងប្រទេសបារាំងទឹកចិត្តល្អណាស់អូនចាបងព្រឹមមែនដឹងផងហើយណាអរគុណច្រើនបងអរគុណអរគុណបងអរគុណបងអពុតាណាបងប្រពន្ធខ្ញុំគាត់នៅលើបងបងបងស្មានហ្នឹងសុខសบายអត់ញ៉ាំបាយហើយម៉ៅហើយអត់តំកេងតាមអីហ៎ស្មានហ្នឹងហូបអបាយអត់ចេះអូនមករានៅម្ដុំណាដែរចាស់ខ្ញុំនៅបរិយមានកុំរយយ៉ាបងសំឡៃឡាកំងមានកំប៉ុងតូចធំមែនបងអត់មានទេបងមានតែកំប៉ុងធំទេមានកំប៉ុងធំហ្នឹងណាបងណាបងអហូតាណាប្រពន្ធខ្ញុំយកតើបងចូលមកនិយាយលេងទាំងអស់គ្នាតើបងចូលមកនិយាយលេងជាមួយក្រុមកំប៉ុងទាំងអស់គ្នាតើបងតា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 បងតាបងចូលកដាសួស្ដីបងប្អូនទាំងអស់គ្នាបានសួស្ដីសួស្ដីពុកម៉ែបងប្អូនយាយតាក្លោកអាម៉ាយាយចូលមកចូលបានអ្នកអស់គ្នាចូលបានទាំងអស់ណាអូនមកប្រកាន់នេះសួរបានសួស្ដីបងទាំងអស់គ្នាបាទសួស្ដីបងតាបងតាបងជួយបងបាយឆាទៅគោម្នាក់មួយម្នាក់មួយផងបងបងបាយឆាទៅគោបងជួយបងបងបងមកជួយសួរតាថ្មីបងតាបងម្នាក់មួយម្នាក់មួយបងកុំឲ្យបងប្រៃប្រពន្ធបងនៅជុំគ្នាណាអូនចាបងនៅជុំគ្នាអ្នកសាអ្នកសកលណាអូនដើម្បីប្រឹងស្មើចាបងបាទបងត្រូវបងតែខ្ញុំទៅនៅពីអ្នកគឺខ្ញុំនឹងប្រឹងប្រែងខ្ញុំនឹងស៊ូស៊ូប
2នាក់ប្តីកូនក្រមុំតូចស្អាតណាស់បាទអរគុណចាអរគុណបងកូនក្រមុំតូចឡាយលក់ផលិតផលឡាកាបូថ្ងៃណាដែរបាទបងបើស្អែកតែឥឡូវណាឥឡូវណាកំពុងតែឡាយឯបងឡាយលក់បើបងចាំថ្ងៃជាប់គ្នារហូតតាបងឥឡូវណាកំពុងតែឡាយឯតាបងបងអាចទិញបានប្អូនមានលក់អីមកអូហូថ្ងៃមិញគាត់បានឡាយអត់បងគាត់បានឡាយឡាយបានមិនតិចកាត់លពលនិយាយទៅប្រផលរបស់ប្រផលឡាកាបោគឺគាត់មានលក់គ្រប់មុខហ៎បងចាបងខ្ញុំនឹងប្រពន្ធខ្ញុំមានលក់ផលិតផលម៉ែឡាកាបោគ្រប់មុខបងគាត់តែឡេរបស់យើងឥឡូវដាច់ស្តុកបងអើយឡេរបស់យើងគឺលក់ដាច់សាហាវហ្មងនិយាយមែនបងចង់បានគាត់អរនេះអត់ហ៊ានសុបបីតាប្រម៉ូតលក់អត់ហ៊ានតថតអត់ហ៊ានទាំងថតវីដេអូទៀតបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាសួររហហើយអត់មានអើទៅក្រៅមកចិត្តនេះទៅណាដល់ដើមវិញទៅដល់វិញខំសើហើយទៅមើលកង់ទៅមើលកង់ពីនេះទៅមើលកង់ពីនេះមកបងប្អូនទាំងគ្នាតាបាទចង់ថាឡេរបស់យើងបងប្អូនទាំងអស់គ្នាគឺញាក់សាច់ហ្មងណាបាទគឺលាបចូលស្បែកល្អខ្លាំងមែនតើមិនថាមានរោមដៃតិចច្រើនបាទអត់មានឬក៏មានក្រាស់បងប្អូនទាំងអស់គ្នាគឺដាក់ចូលអស់ហ្មងនិយាយមែនហើយឥឡូវនេះគឺបងប្អូនសួររោច្រើនខ្លាំងមែនតើនិយាយមែនណាបាទបើមានឡេរលក់អស់គឺអូខ្ញុំដឹងថាលក់ដាច់ចូលទៅណាមកអស់ហេបាទនិយាយមែនណាបងប្អូនទាំងអស់គ្នាគឺលក់ដាច់ខ្លាំងមែនតើហ្មងឡេរលាបខ្លួនក្រាន់ចេញមកអត់ទាន់បានមួយអាទិត្យហ្នឹងអស់លីងពីម៉ែដាច់ស្តុកកំប៉ុងប៉ុន្មានបងឡេរបស់យើងកំប៉ុង35បងប្អូនទាំងគ្នាខ្ញុំចាប់តម្លៃនេះក៏28បាទប៉ុន្តែបើយើងលក់35ក៏បងប្អូនទាំងគ្នាជួយទិញដែរប៉ុន្តែយើងលក់តា28ឯងប៉ុន្តែឥឡូវហ្នឹងបងប្អូនទាំងគ្នាអត់មានឡេរលក់ទេបាទអត់មានសោះហ្មងដាច់ស្តុកហើយបងប្អូនអើយនិយាយម៉ែណាគឺលក់ដាច់សាហាវហ្មងមួយឡេរលិខិតរបស់ក្រុមហ៊ុនឡាកាម៉ូបងប្អូនទាំងគ្នាបងប្អូនដែលឃើញហើយបាទមួយរយៈហ្នឹងគឺខ្ញុំអត់បានសើថតជាមួយនឹងសាច់ឡេរបស់ក្រុមហ៊ុនឡាកាម៉ូទេដោយសារតែអីអត់មានអវ៉ាន់លក់ខ្លាច់ថតទៅបងប្អូនចង់បានទៅខ្លាច់បងប្អូនទាំងគ្នាទិញទៅខ្លាច់បងប្អូនទាំងគ្នាអត់បានប្រើអញ្ចឹងបងប្អូនទាំងគ្នាមួយម៉ៅដាក់ខ្ញុំចឹងខ្ញុំសុខចិត្តបងប្អូនដែលគាត់ចង់បានឆាតចូល page កុកស្តុកឲ្យហើយមកពេលអវ៉ាន់ចូលមកគឺខ្ញុំលក់ជូនបងប្អូនទាំងគ្នាហ្មងតម្លៃឡាកាម៉ូលក់មិនបងបាទអឺមកកំប៉ុង35បងបាទកំប៉ុង35នេះចូលលក់ជូនបងនៅក្នុងកាលឥឡូវនេះនៅសល់30ព្រីសេវាដឹកបងបាញ់ចូលចិត្តគ្នាមកចាចូលចិត្តមកខាងនេះបងចូលតាបងតាបងតាំលក់មកតិចសិនណាបងប្អូនចង់បានអីឆាប់តួកូនកំប៉ុងតូចបានបងប្អូនទាំងគ្នាកូនកំប៉ុងតូចគាត់លក់ផ្ទាល់ហ្មងណាបាទតាមានគ្រប់មុខទាំងអស់ចាំបងមាន3ខ្លាន់3ពណ៌បងសម្រាប់បងជ្រើសរើសតាបងប្អូនតាខ្លាច់ស្អាតបងអូនម្នាក់មួយបងប្អូនបាទមើលបងអញចាំមើលណែដៃខ្ញុំសុទ្ធតែរោមបាទហើយខ្ញុំចូលចិត្តពាក់អាវដូចខ្លីខ្លីប៉ុន្តែដៃខ្ញុំសអត់ចាំបាច់ខ្លុំឯងលៀបចូលញាក់សាច់ញាក់សាច់ធឺដាក់ចូលបងខ្ញុំអត់ដាច់ពាក់អាវវែងទេបងខ្ញុំពាក់អាវវែងសណាអូយអែមខ្លាំងមែនតើបងប្អូនឃើញអត់បើបងចេះខ្លុំវិញសលឿនណាបងអើយធានាអើចង់និយាយថាចេះកូនកបងតូចទៅផ្សារងាយមិញណាគេសរសើរពួកគ្នាអូយឥឡូវស្អាតណាស់ស្អាតជាងមុនសជាងមុននិយាយថាមិនសយ៉ាងម៉េចមិនស្អាតយ៉ាងម៉េចបាទបើគេបានលេងគេប្រើជាមួយនឹងលេឡាកម៉ោឲ្យនឹងចម្លៃនេះសំខាន់ផលិតផលល្អហើយបាទនៅក្នុងផ្ទះមកលោកទៀតចង់និយាយចឹងតែមកលោកអត់ដាស
តែពេលអញ្ចឹងគឺរឹតតែស្អាតបងប្អូនរឹតតែស្អាតបងប្អូនទាំងអស់គ្នាណាបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានណាបាទសម្លៃសម្លៃជូតមុខបង35-30តោះកូនកំមុំទៅលក់តាម៉ាកំប៉ុង35-30បងវុតវុតលឿនលែមួយកំប៉ុងហ្មងបងលែម៉ាកំប៉ុង35បញ្ចុះតម្លៃនៅសល់តា28បាទ28ពីសម្រាប់ដឹកជូនបងប្អូនទាំងអស់គ្នាទៀតប៉ុន្តែឥឡូវអត់ត្រូវស្តុកឲ្យបងប្អូនសិនណាបងណាបាទកក់ទុកសិនដោយសារតាយើងដាច់ស្តុកហើយលែលៀបខ្លួនរបស់យើងគឺដាច់ស្តុកអស់លីងហើយបាទតែនេះដូចបងថាហើយតើទោះថាស្បែកស្ងួតលៀបទៅមានសំណើមវិញអត់អូនមានបងមាននិយាយទៅធានាបងបងធានាហ្មងធានាបងបាទធានាបងណាបាទអញ្ចឹងបងប្អូនទាំងគ្នាក៏ចង់បានណាឆាប់ចូលផេកតោះចូលពេកដាក់លេខទូរស័ព្ទបុកទីតាំងណាបងប្អូនតោះគ្នាទាំងពេកកូនកំមុំតូចទាំងពេកខ្ញុំបាទទាំងពេកកូនកំមុំតូចទាំងពេកខ្ញុំណាហើយយើង18ឆ្នាំលៀបបានអត់បងបានអូនបានលៀបបានហើយបើ18ឆ្នាំលៀបបានហើយអញហៀកំមុំហ្នឹងប៉ណ្ណឹងលៀបបានហើយ12ឆ្នាំលៀបបានដែរចាប់ពី12ឆ្នាំឡើងទៅលៀបសមែនបានបងបាទអរគុណច្រើនអរគុណបងអរគុណបងបងមកស៊ូស៊ូលៀបទៀតបងកាន់តលៀបបន្ថែមទៀតបងរត់តែស្អាតបងរត់តែសស្អាតបាទសសហត់តែស្អាតណាបងប្អូនទាំងគ្នាតែពេលយើងស្អាតទៅយើងលក់បានថ្លៃមិនបានលៀបហើយបើសហើយលៀបលក់បានថ្លៃចឹងតែពេលខ្មៅគេអត់ពេញចិត្តផងតែពេលសទៅយើងលក់បានថ្លៃបាទអូខេអូខេតោះចង់ចាត់ការតោះបាត់ទៅមិនដឹងមកបាំងមុខអស់នេះអូខេបានហើយបានលក់បានថ្លៃព្រោះមុខយើងស្អាតយើងលៀបផលិតផលសិនរបស់ល្អល្អបាទយើងលក់តាមនឹងដែរតាបងប្អូនបាទបងប្អូនថាបាទមុខខ្ញុំសម្បោមុនណាស់បាទបងមុខបងសម្បោមុនបងប្រើជាមួយនឹងសម្លៃជូតមុខឡាកាមោបងនេះបងប្រើជាមួយនឹងសម្លៃជូតមុខហ៎បងបងប្រើបើមកមានសមត្ថភាពបងប្រើមួយថ្ងៃ2ត្រឡប់បងអត់ស្អាតមានសមត្ថភាពតែបងប្រើមួយថ្ងៃមកត្រឡប់បានហើយបងអើយនៅក្នុងណាបងអត់ទៅត្រឡប់បងបាត់ជាមួយម៉ាស់ជីនសែលបើបងប្រើជាមួយនឹងម៉ាស់ជីនសែលទៀតអរហើយញាក់សាច់តែម្ដងបងសម្រាប់មុខបងតែមានមុនផ្ទុះមុនកាមមុនកាប់សាច់ឯហ្នឹងបងគឺដាក់ទៅគនីឲ្យដបេះបងគនីឲ្យមកទឹកមកមុខបងពីមុខដែរមានមុននៅលើផ្ទៃមុខដ៏ច្រើនធ្វើឲ្យបងបាក់ទឹកចិត្តប្រូមកជាមនុស្សដែលមានកម្លាំងចិត្តហើយមានមុខដ៏ស្រស់ស្អាតមកវិញបងប្អូនចាជាមួយនឹងសម្ដីជូនមុខហើយនឹងម៉ាស់បិទមុខគីមសែលមកគីមសែលបាទបងសម្រាប់សាប៊ូដល់ខ្លួនមកដប10ដុល្លារបងបងយក2ដប20ដុល្លារបងយក3ដប30អូនបញ្ចុះជូនបងនៅក្នុងកាឡាឥឡូវនេះនៅសល់តា25ហ្វ្រីសេវាដល់ទេបងប្អូនវ៉ាវចាប់កាត់ទៀតបងអើយតម្លាក់លេងសម្រាប់សាប៊ូបងអូននេះមាន3ខ្លាំង3000សម្រាប់បងប្អូនជ្រើសរើស3ខ្លាំង3000ហ្នឹងសាប៊ូហ្នឹងបងអូនហ្នឹងឲ្យបងប្អូនមើលបន្តិចហ្នឹងបាទបងអូនហ្នឹងគេឃើញទេតាចាប់បងប្អូនបងប្អូនចង់បានជាមួយនឹងសាប៊ូបំបាត់ក្លិនខ្លួនខ្លាំងឃ្លាកក្លិនសាមុនកប់សាច់មុនធូងមុនខ្នងឯហ្នឹងបងប្អូនបើបងយកតម្លៃមួយម៉ាស់មួយចោះតម្លៃនៅសា50បងប្រេងសេវាដឹកឲ្យទៀតអយយអាយអែមខ្លាំងមែនតើបងប្អូនតើបងចាំការទៀតតម្លាក់លេងបងទីតាំងឆាប់ចូលពេញមកបងបងខ្ញុំអាយុ30ប្រើបានអត់បងបានបងប្រើបានដល់បងប្រើបានបងបានអាយុ5អាយុ6អាយុ8អាយុ90ប្រើបានដែរហើយចង់ប្រើអើចង់ប្រើឲ្យតែបងចង់ស្អាត
ម៉ាស់លក់មិនបងម៉ាស់បិទមុខថ្លៃម៉ាស់35 35 35 បងតាបងប្អូនតាតាបងបងសែបងអ្នកមួយបងចង់មុខមានអឺអុចអុចតូចប្រាំបងប្រាំបានអត់បានបងបានប្រាំបានចំណៃនេះបងផលផលជាមួយនឹងស្លៃបិទជាមួយនឹងម៉ាស់គឺញាក់សាច់បងមើលតែក្រហមហ្នឹងប្រើក៏បានដែរបងប្អូនតានីឲ្យមកទឹកមកអែមមកអែមបងតាណាក៏គេសួរថាអូនឯងស្អាតមិនអូនឡើយប្រើជំនួសសម្លៃជូតមុខឡាកាមោបាទបងបងយកសម្លៃជូតមុខមួយបងជួយតម្លាក់លេខឲ្យទីតាំងឆាតចូលពេកទៅបងចាបងចាតោះចាបងចាតោះចាំបងប្អូនចាំការទៀតចាំការទៀតបងប្អូនតោះចាំបានផលិតផលរបស់ក្រុមហ៊ុនឡាកាមោបងប្អូនតោះគ្នាផលិតផលរបស់ក្រុមហ៊ុនឡាកាមោគឺក្រុមហ៊ុនរបស់យើងគឺផ្ដោតទៅលើគុណភាពសុខភាពនិងសុវត្ថិភាពជាពិសេសការវិខ្ចប់តែម្ដងបងប្អូនតោះគ្នាការវិខ្ចប់របស់យើងគឺយើងក្រិតក្រំខ្លាំងមែនទែនតែម្ដងចង់ឲ្យបងប្អូនតោះគ្នាគិតលេខទៅមើលផលិតផលរបស់យើងហើយគឺចង់ប្រើតែម្ដងដល់ពេលបងប្អូនគ្នាបានប្រើគឺប្រើហើយប្រើទៀតតែម្ដងដោយសារអីគឺយើងផ្ដោតទៅលើគុណភាពបាទពេលបងប្អូនប្រើទៅស្អាតគឺបងប្អូនតោះគ្នាបាទប្រើផលិតផលអីគឺលេងប្រើដែរបាទទោះផលិតផលរបស់យើងក៏មានរៀងតម្លៃរៀងខ្លាំងបន្តិចក៏យើងក៏បងប្អូនគ្នាសំលើកទិញដែរដោយសារតែយើងប្រាថ្នាខ្ញុំចង់និយាយចឹងណាបងប្អូនទាំងគ្នាចឹងសម្រាប់ម៉ាក់បិទមុខរបស់យើងមកប្រអប់35ដូចជួនបងតា25ទេក្នុងការឡាយឥឡូវហ្នឹងណាបងប្អូនទាំងគ្នាជាមួយនឹងម៉ាក់បិទមុខទីនសែរបស់ក្រុមហ៊ុនឡាកាមោបានមកប្រអប់35ដូចជួនបងតា25ទេបងយក2 50 free សេវាដឹកសម្រាប់បងយកសិល័យ1ម៉ាក់1 50ដូចគ្នា free សេវាដឹកជួនបងណាបាទបងប្អូនគេយក2មុខគឺចំណាញ់ខ្លាំងមែនតែនម៉ាក់35ដូចជួនបង25សិល័យ35ដូចជួនបង30ចឹង2មុខហ្នឹងវា55ប៉ុន្តែបងប្អូនតែលក្ខលេខជួនក្នុងការឡាយខ្ញុំដូចជួនបងតា50ទេហើយ free សេវាជួនបងទៀតបងចំណាញ់ខ្លាំងមែនតើហើយសម្រាប់សូដោះខ្លួនសូដោះខ្លួនរបស់យើងគឺមាន3ផ្លិត3000នៅក្នុងស្តុករបស់យើងគឺអត់មានច្រើនទេបងប្អូនតាគ្នានៅសល់តែមកកែទេបាទគឺជិតលក់គឺលក់ដាច់ខ្លាំងមែនតើបងហើយសម្រាប់មកដប10ដុល្លារបាទចំណោះវា650 ml បាទកំចាត់រាល់បញ្ហាមុនធូងមុនខ្នងតំបន់សំខាន់បងមានបញ្ហាខ្លឹងស្អុយកាត់ស្រែងកាត់លមាស់បាទមានបញ្ហាខ្លឹងស្លៀកសាខ្លឹងខ្លួនសាគឺបងប្អូនគេអាចដោះបានបាទកុំចាក់រាល់បញ្ហាទាំងអស់នោះគឺបានល្អផាតសំខាន់គឺបងអស់នេះចំណាយពីគឺចំណាញ់ច្រើនមក10 10ដុល្លារ2 10 20ដុល្លារ3 10 25តម្លាក់លេខឥឡូវពីសេវាដល់ជូនបង3 10 25ដុល្លារបងទិញ3 10បងដកបានរាប់ខែបងសម្លាញ់ចិត្តដកបានរាប់ខែបាទ3 10 25 3 10 25តម្លាក់លេខទូរស័ព្ទបងទិញតាំងឥឡូវនេះបងតាគ្នា3 10 25បើបងយកសេវា3 10សិល័យជូតមុខមួយបានលក់ជូនបង50ដុល្លារបាទ discount ជូនបង5ដុល្លារពីលើទៀតចឹងបងអស់នេះចង់បានឆាតចូលពេកចង់បានឆាតចូលពេកគឺមានតម្លៃពិសេសជូនបងអស់នេះទាំងអស់គ្នាតែម្ដងបាទគឺប្រម៉ូសិនគឺញាក់សាច់បាទគឺអត់ដែលមានទេបងប្អូនតាគ្នាប្រម៉ូសិនគឺយើងលក់តែក្នុងការឡាយទេបាទបិទការឡាយគឺបិទប្រម៉ូសិនបាទគឺបិទគប់ប្រម៉ូសិនជូនបងតែម្ដងហើយបងប្អូនគេវត្តភ័យក្នុងការប្រើប្រាស់ហេប្រើមិនត្រូវប្រើមិនកាត់យកប្រតិផលមកគប់ការ៉ាក្បាលខ្ញុំបាទប្រតិផលរបស់ក្នុងហ៊ុនឡាកាបងគឺខ្ញុំជឿជាក់ទៅលើគុណភាពសុខភាពនិងសុវត្ថិភាពតែម្ដងបាទដល់សត្វតែអីគឺខ្ញុំប្រើប្រាស់ផ្ទាល់ដូចជា mask steam set របស់យើងចាំបាទគឺបិទទៅគឺធ្វើឲ្យស្បែកមុខយើងភ្លឺថ្លាស្អាតបាទគឺរហ័សល្អខ្លាំងមែនតើហ្មងបងប្អូនតាគ្នាចង់សម្រាប់បងប្អូនដែលក៏ចង់បានឆាតចូលភេកខ្ញុំមកគឺមានឡាយយឺតយ៉ាបាទគឺមានតម្លៃពិសេសជូនតែម្ដងអូខេណាបងប្អូនតាគ្នាឥឡូវនេះឲ្យកូនកំមុំតើលុបម្ដងតាតាបងប្អូនតាចង់បានលេងបងតលាក់តលាក់ទីតាំងឆាតចូលភេកបងបាទចាំបានប្រតិផលឆាតចូលភេកឬក៏បងប្អូនតាគ្នាតលាក់លេខទូរស័ព្ទបងទីតាំងក្នុងការឡាយឥឡូវហ្នឹងចាបងបងសម្លៃមួយកំប៉ុងប៉ុន្មានមកកំប៉ុង35បញ្ចុះតម្លៃនៅសល់30បងបងយក2កំប៉ុងលុយជូតបង55បងយក2កំប៉ុងឲ្យចំណាញ់បងបាទហើយព្រីសេវាដឹកឲ្យទៀតបាទព្រីសេវាដឹកឲ្យទៀតបងសម្លាញ់ចិត្តចឹងសម្រាប់បងប្អូនដែលគាត់ចង់បានណាបងអត់ទៅឆាតចូលភេកបាទហើយបងប្អូនទៅគេចូលមកកុំភ្លេចធ្វើការឡាយឲ្យបងប្អូនម្នាក់មួយផងណាបងណាបាទឡាយបេតឡូនេះមួយផងលេឡាកាម៉ូលាបទៅធ្វើឲ្យក្លិនខ្លួនក្រអូប
ស្រស់ស្រាយហើយថែមទាំងស្បែកសទៀតវ៉ាវអរគុណអ្នកជូនបាទអរ feedback ពិតពិតហ្មងបងទាំងអស់គ្នាគឺគាត់អតីតជនពិតពិតតែម្ដងគឺគាត់ប្រើប្រតិគ្រប់ផលិតផលរបស់ក្រុមហ៊ុនឡាកាម៉ូតែម្ដងបាទអរគុណខ្លាំងមែនតើចាយឈុនមកផងចាយខំដាក់ line បាទទិញទៅប្រើប្រាស់ហើយផ្ដល់ feedback ឲ្យបងអូនទៀតបាទគឺបងអូនអរគុណខ្លាំងមែនតើបងចឹងសម្រាប់បងប្អូនដែលគាត់ជឿមិនធន់ជឿជាក់បងអូនអាចមើល comment feedback គាត់បានធ្វើឲ្យស្បែកយើងសហើយខ្លួនខ្លួនយើងល្អអូបទៀតបាទបងសាប៊ូ1ដបប៉ុន្មាន10ដុល្លារបងតាមមក10ដុល្លារ3ដុំ25បង3ដុំ25បងហើយព្រីសេវាដឹកឲ្យទៀតម៉ាស់ប្រើបានប៉ុន្មានដងបងនិយាយទៅម៉ាស់របស់យើងគឺមាន5កំប៉ុងបាទមាន5ម៉ាស់បាទសម្រាប់ស្ទីមសែលរបស់យើងគឺមាន5ស្ទីមសែលដូចគ្នាមាន5កំប៉ុងស្ទីមសែលដូចគ្នាប៉ុន្តែសម្រាប់ស្ទីមសែលគឺបងអូនអាចប្រើបានរយៈពេល10ដងជាងមួយដបហ្នឹងគឺបងអូនអាចប្រើបាន2ដងទៅ3ដងតាមយើងប្រើតិចប្រើច្រើនអញ្ចឹងណាតាមមុខយើងទូចមុខយើងធំអញ្ចឹងទៅសម្រាប់ម៉ាស់របស់យើងគឺបាត់បាន5ដងបងប្អូនតោះគេបាទមកទឹកបិទម្ដងពីទឹកបិទម្ដងក៏បានឬក៏មកទឹកបិទពីម្ដងក៏បានដែរសម្រាប់បងប្អូនដែលគាត់ទិញទៅប្រើប្រាស់បាទបងប្អូនតោះគេប្រើទៅគឺទានាគុណភាពសុខភាពនិងសុវត្ថិភាពហើយប្រើហើយទទួលបានជាមួយស្បែកមុខស្អាតតែម្ដងមុខប្រហោងបាត់អត់បងបាត់បងបាត់និយាយទៅបងព្យាយាមបិទព្យាយាមប្រើប្រាស់បាទជាមួយនឹងស្ទីមសែលជាមួយនឹងម៉ាស់គឺស្បែកមុខបងប្អូនតោះគ្នានឹងដោះអាកោសិកាថ្មីថ្មីត្រឡប់មកវិញណាដែលថាស្ទីមសែលរបស់យើងគឺយើងជំនួសកោសិកាចាស់បងកើតកោសិកាថ្មីថ្មីដើម្បីឲ្យស្បែកមុខយើងស្អាតភ្លឺអញ្ចឹងណាបងចាបងហើយកូនក្រមុំតូចឈ្មោះអីបងកូនក្រមុំតូចឈ្មោះតុកជាតុកផេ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 កវាស្បុកខ្ញុំណាណាហើយគេបងឡាយផេកគេក្រុមមតូចលើកើបងប្អូនអាពេកតូចក្រុមមតូចលើកើសូមបាយឈ្មោះក៏លក្ខណៈតាក់ទីងចាប់អារម្មណ៍បងប្អូនណាណាដាក់ដាក់ឈ្មោះខ្លាំងខ្លាំងនេះគេតើបងប្អូនចូលមកឡាយចែកបងប្អូនម្នាក់មួយតើបងមើលតាជួយទិញបងម្នាក់មួយឈុតម្នាក់មួយឈុតតាមបងប្អូនប្រមូលសិនក្រៅក្រៅហើយហើយវ៉ាវចាំកាទៀតបងអើយមកចោះតម្លៃពេញហើយតាបងតាចាំអ៊ំអ្នកមួយផងចាំណាអូមុំពេកទៀតតាតាយ៉េបងតាបងតាចំណាយលេវិញមកកំប៉ុង35មកចោះតម្លៃមិនសម28ចំណាយអឺចូលឡើងជូនមកវិញមកមកកំប៉ុង35ដែរបងចុះតម្លៃនៅសល់30ចំណែកម៉ាស់វិញមកទីវាហ្នឹង35ចុះតម្លៃនៅសល់25បងចំណែកប្រើតែអត់មានលុយទិញបាទបងសំសិនហើយបងសំសិនហើយបងអូននៅលក់រាល់ថ្ងៃបងចំណែកសវូវិញមក10ដុល្លារបង3ដុល2025បាទម៉ាស់បិទមុខលោកមិនអើលដាក់ឲ្យទៀតណាបងណាម៉ាស់បិទមុខមកប្រអប់35លុយជូនបងថា25ឯងម៉ាស់បិទមុខអូយយអែមខ្លាំងមែនតែនបងចាំការទៀតតោះមានប្រម៉ូសិនដល់ល្អបងបាទម៉ាក់សម្រាប់ម៉ាស់បិទមុខតម្លៃពេញ35លុយបញ្ចុះជូនបងនៅក្នុងការឡាឥឡូវនៅសល់25ឯងបងព្រីវ៉ាដាក់ជូនបងទៀតបាទម៉ាស់ប្រើបានប៉ុន្មានដងម៉ាស់ប្រើបាន5ដងបាទប្រើបាន5ដងហើយសម្រាប់ស្ទីមសែលបងគាត់គេប្រើបានរយៈពេល10ដងជាងបាទដោយសារតា
យើងមានតិបតិបហើយទឹកស្ទីមសែរបស់យើងគឺច្រើនគឺបងប្អូនគេប្រាទៅបាទលាបទៅបាទជារៀងរាល់ថ្ងៃបានស្ទីមសែរបស់យើងហើយស្រាប់ម៉ាស់មួយអាទិត្យបិទម្ដងឬក៏បិទពីរដងឬក៏ពីរអាទិត្យបិទម្ដងគឺអត់មានបញ្ហាទេឲ្យតែស្បែកមុខយើងត្រូវជាមួយនឹងម៉ាស់ហ្នឹងបាទដូចថាម៉ាស់របស់យើងគឺសម្បូរជាតិវីតាមីនខ្លាំងមែនទែនតែម្ដងហើយបន្ទាប់ពីបងបិទជាមួយនឹងម៉ាស់ហេតុអីបើផលិតផលរបស់យើងគឺខុសពីគេបាទមិនធ្វើតែបិទម៉ាស់ហើយបកម៉ាស់ចេញមានស្ទីមសែរបិទលាបពីលើទៀតដើម្បីអីដើម្បីស្បែកមុខយើងរឹតតែស្អាតប្រភពរបស់យើងគឺធ្វើឲ្យផ្លាច់ពីគេតម្រងបាទមិនខាច់ពីគឺមិនប្រឡាច់ចេញមកទេបាទដូចថាដូចប្រភពក្រុមហ៊ុនទាំងអស់បងប្អូនឃើញស្រាប់ហើយមិនថាការវិចខ្ចប់មិនថារូបរាងខាងក្រៅខាងក្នុងគុណភាពគឺយើងសម្រិតសម្រាងខ្លាំងមែនតែម្ដងដោយសារតែអីដោយសារតែយើងចង់ឲ្យអតិជនគាត់អចិត្តអតិជនដែលគាត់ប្រើប្រាស់បាទដោយសារគាត់ឃើញស្អាតហើយយើងទៅប្រើប្រាស់ប្រើត្រូវហើយទទួលបានជាមួយគុណភាពទៀតអញ្ចឹងគឺគាត់ពេញហើយគឺពេញទៀតហើយណាបងប្អូនទាំងគ្នាហើយគាត់ណែនាំឲ្យអ្នកស្រុកស្គាល់គាត់ណាណែនាំឲ្យប្រើដូចគាត់ដែរបីបងយក3ដបបងតម្លាក់លេខទូរស័ព្ទបងទីតាំងឆាត់ចូលផេកបងលេហ្នឹងលៀបទៅសអត់បងសបងអត់សអត់យកលុយបាទសម្រាប់សູ້ដកបងចង់បានឆ្នាំជន់ឆ្នាំជន់មកកប៉ុង30បង35ដូចជួយបង30ដុល្លារឆាត់ចូលផេកហ្វ្រីសម្រាប់ដឹកជូនបងណាឥឡូវហ្នឹងតោះឆ្នាំជន់បងឆាត់ចូលផេកបងតោះឆាត់ចូលផេកបងចង់បានឆាត់ចូលផេកបើបងចង់សលឿនបងលៀបលេហ្នឹងទៅបងខ្លុំចំណាយប្អូនវិញអត់ខ្លុំទេនៅតាមម្លប់ប៉ុន្តែសដែរបាទញាក់សាច់ញាក់សាច់បកគេយាយបកគេតាំងញាក់សាច់ទៅតែបងចាំបងអូនដល់ពីចូលមកណាស្យាម្នាក់មួយមកឲ្យញាក់សាច់ទាំងអស់គ្នាទៅអត់ធ្វើឈួតសូសូឡើងដើម្បីអនាគតយើងដើម្បីអនាគតយើងបាទអរគុណបាទអរគុណដើម្បីយើងស្អាតទាំងអស់គ្នាដើម្បីយើងបានឲ្យអីគេបាត់ថ្លៃហ៎បាត់ថ្លៃថ្លៃទៅដោះថ្លៃហ៎បាទបាត់កាប់បើកាប់ឆៃទឹកដែរបើកាប់ឆៃលេវិញបងបងហើយញាក់សាច់ញាក់សាច់តែម្ដងបើកាប់ឆៃលេណាបងប្អូនក្រុមមុំតូចខ្ជូតម្លេះចាអរគុណបងចៃខ្ញុំទិញប្រើហើយតែខ្ញុំអត់តន់បានទិញព្រោះខ្ញុំអត់តន់មានលុយអូខេបងអូនអញ្ចឹងធ្វើចាំសួនសិនណាបងអូនចាំបានលុយចាំទិញបងណាសាប៊ូមួយដបប្រហែលបងបាទបងសម្រាប់សាប៊ូដកខ្លួនបំបាត់ក្លិនខ្លួនកាន់ឃ្លៀកក្លិនសាមុនកប់សាច់មុនធូងគឺមួយដប10ដុល្លារបងបងយក2ដប20ដុល្លារបងយក3ដប30ចុះនៅក្នុងការឡាយជូនបងនៅសល់25ហ្វ្រីរបស់ដកជូនបងញាក់សាច់លឿនលឿនបងលោរបស់គេយាយបកគេតាចាបងបងលឿនលឿនលឿនក្រុមតូចក៏ឲ្យស្រឡាញ់មែនបាទបងបើស្រឡាញ់ចិត្តចិត្តក្រុមតូចឡាយតាមម្នាក់មួយបងប្អូនចាឲ្យក្រុមតូចមានកម្លាំងចិត្តនៃការឡាយបន្តជូនបងប្អូនបាទចាលាក់សៀលាក់សៀម្នាក់មួយបងប្អូនអរគុណតាបងតសំខាន់ជួយទិញផលិតផលកូនក្រុមតូចផ្សព្វផ្សាយផងចឹងបងបងឃើញប្អូនថាអីហៅប្អូនផងប្អូនណារឹកទេសំថតបានញ៉ាក់សាច់អីទៅផ្សារយកអង់គ្លេសមិញគេសំថតបាទថតបាន2-3នាក់គេសំថតបានជាពិសេសគឺគេសារថាគេសារថាសស្អាតសប្លែកបងអូអូខំតាតាទៅផ្សារមើលទៅធំហើយទៅជួបប៉ិនមិញមើលទៅតូនប្លែកសំខាន់ដល់ពេលលឺចឹងហ្នឹងមានអារម្មណ៍មិនដែរមានអារម្មណ៍ស្វាយគាត់បានស្គាល់ច្រើនបាទជាពិសេសគឺគាត់មានអារម្មណ៍ថាពួកគាត់បាក់ចិត្តទលាបងហនបាទគឺគាត់អត់មានរើសអើងទេគឺគាត់ឃើញហ្នឹងគឺគាត់ស្រឡាញ់គាត់ចូលចិត្តគាត់និយាយលេងគាត់សួរនួនគាត់ខកនិយាយទៅគឺគាត់ឃើញគឺគាត់សប្បាយចិត្តហ្មងដូចថាយើងជា idol របស់គាត់មួយអញ្ចឹងណាបាទអញ្ចឹងគឺមានអារម្មណ៍ថាគាត់សប្បាយចិត្តបាទអញ្ចឹងបាននិយាយថាមានបងប្អូនច្រើនដែលគាត់លើកទឹកចិត្តពីអស់ថ្មអ
លោកបងបបឥឡូវវិញឥឡូវតោះតាមតាឡាតោះពុកម៉ែបងប្អូនពុកម៉ែបងប្អូនអមចំឡងមួយហើយបាទញាក់សាច់បងតោះអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានប្រផុសញាក់សាច់ប្រើទៅញាក់សាច់ញាក់សាច់បាទគុណភាពញាក់សាច់បាទតែយើងសាក់បោកតិចតាំងការឡាយឡើយបានក្លិនក្រអូបជាប់ខ្លួនញាក់សាច់ទៀតបាទបងប្អូនងាកមកប្រើជាមួយផលិតផលរបស់ក្រុមហ៊ុនក្រុមហ៊ុនឡាកាម៉ូណាបងប្អូនញាក់សាច់តែម្ដងធូតធូតតើបងប្អូនចាំកាលទៀតបាទចង់ញាក់សាច់ចង់បានសាច់ក្រអូបសាច់សបងប្អូនមកប្រើជាមួយនឹងផលិតផលឡាកាម៉ូបងប្អូនមានតាំងពីឡេមានតាំងពីសាប៊ូមានតាំងពីម៉ាស់បិទមុខមានតាំងពីស្លេបងប្អូនហើយទាំងតាឆ្នាំបំបាក់ជាប់ទៀតគឺញាក់សាច់ខ្លាំងមែនតើអញ្ចឹងបងប្អូនបាទបោះគេជ័យតាក្លោះបងមេម៉ាយពោះម៉ាយបាទជួយមកកែកូនណានេះត្រូវទាំងអស់បងប្អូនបាទឲ្យចង់ស្អាតប្រើទៅបងអត់និយាយលេងទេណាបងប្អូនជាចង់ស្អាតគឺបងប្អូននៅពីប្រើទៅគឺអត់ខកបំណងទេបាទសូម្បីតែកូនកំបងទៅឥឡូវឆេអើយសវឆ្រាក់តិចតិចណាបងប្អូនតាគ្នាបាទតាពីមកណាបងប្អូនតាគ្នាហើយសាច់ឈាមគាត់ក៏ស្រស់ថ្លាជាងមុនដែរចាបាទពេលខ្លួនឯងស្អាតយ៉ាងដូចមានសង្ឃឹមដែរតាមានសង្ឃឹមយ៉ាងម៉េចវិញមានសង្ឃឹមថាចេះកាយនៅសុខអេខ្មៅមុខក៏ខ្មៅមុខជាំទៀតមុខញោមសិតតែអត់រួយឥឡូវឆេះអើយអូយញាក់សាច់យាយម៉ែអីយ៉ាយឃើញអត់បងប្អូនជឿនៅតាមផលិតផលរបស់ក្រុមហ៊ុនឡាកាម៉ូល្អប្រើពិតបាទទៅគឺល្អប្រើញាក់សាច់ហ្មងនិយាយទៅបងប្អូនប្រើដឹងញាក់សាច់ពីពួកខ្ញុំចឹងនិយាយមែនណាបើមិនញាក់សាច់មិនយកលុយមានទឹកអនាម័យអត់បងអូយទឹកអនាម័យចាំតិចទៀតខ្ញុំផលិតខ្លួនហើយអត់មានទេបងអត់តើក្រុមហ៊ុនយកអត់តន់ឈានដល់អាហ្នឹងណាបងប្អូនតាគ្រីបាទអត់តន់ឈានដល់ហ្នឹងឯងក្រុម skin care សិនវ៉ាវចែមុខដូចកូនខ្ញុំណាស់អូយបាទបាត់ប្រពន្ធរហូតណាហើយអូនគាត់ដាច់ជ្រួតខ្លួនក៏កេងបាត់ហើយគាត់នៅលើគាត់បងតបឆាតមួយភ្ញៀវនិយាយទៅគាត់ខ្ញុំឡាយចឹងគាត់តបឆាតចឹងណាពេលបងប្អូននិយាយទៅបងប្អូនសួររហូតច្រើនចូលឆ្លាតចឹងទៅចឹងគឺខ្ញុំត្រូវតែឆ្លៀតពេលលូអីចឹងគឺពេលខ្លះជួនកាលបងប្អូនឃើញហើយបាទគឺខ្ញុំបែងចែកគ្នាឡាយដើម្បីអីដើម្បីឡាយទៅឲ្យគ្រប់ក្រុមហ៊ុនដើម្បីឲ្យធ្វើឲ្យក្រុមហ៊ុនគាត់សប្បាយចិត្តទាំងអស់គ្នាបាទចង់ឲ្យឃើញឲ្យក្រុមហ៊ុនឃើញពីការខំខំផងរបស់យើងបងប្អូនទាំងអស់គ្នាអញ្ចឹងដូចខ្ញុំឡាយចឹងទៅឥឡូវគាត់កំពុងតែតបឆាតជូនភ្ញៀវចឹងទៅដើម្បីឲ្យយើងលូឲ្យដល់ដៃអតិជនតាមដងរសាផលិតផលរបស់ខ្ញុំមិនធ្វើតែផ្សព្វផ្សាយទេគឺខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាដែលគាត់ស្រឡាញ់ចិត្តខ្ញុំទៅដល់ដៃគាត់ឲ្យគាត់យកទៅប្រើប្រាស់តែម្ដងឲ្យគាត់ជឿជាក់ទៅលើផលិតផលរបស់ដែលខាងខ្ញុំផ្សព្វផ្សាយបងប្អូនទាំងគ្នាគឺល្អប្រដកម្រិតណាគឺបងប្អូនយកទៅប្រើប្រាស់បងប្អូនអត់គេដឹងឯងបើបងប្អូននៅតាមដាននៅមើលបងប្អូនអត់ទិញទៅប្រើប្រាស់បងប្អូនអត់ដឹងថាផលិតផលរបស់ខ្ញុំល្អប្រពន្ធណាតើបងប្អូនទិញទៅប្រើប្រាស់មិនដឹងថាផលិតផលរបស់ខ្ញុំល្អប្រើប៉ុណ្ណាហើយគុណភាពសុខភាពវាសមត្ថភាពវាមិនបាទអញ្ចឹងបាទខ្ញុំចង់និយាយថាបងប្អូនហេតុទីជាមួយផលិតផលរបស់ខ្ញុំឡាកម៉ូយកទៅប្រើប្រាស់គឺបងប្អូនហេតុអត់ខកបំណងទេមិនថាតាមប្រវត្តិជាប់ជាមួយស្រួលដកខ្លួនស្លៃជុតមុខម៉ាស់បាត់មុខទេបាទហើយសម្រាប់ថាប្រវត្តិជាប់របស់ខ្ញុំវិញបងប្អូនទាំងគ្នាដែលគាត់ទិញទៅប្រើប្រាស់ហ្នឹងទិញហើយគឺគាត់ទិញមកទិញហើយព្រោះមកកំប៉ុងទិញលក្រោយទិញពីកំប៉ុងហ្មងដោយសារតែអីដោយសារតែគាត់ថាឆាតមកខ្ញុំប្រវត្តិតបបាទកុំរង់ខ្ញុំតបបាទប្រវត្តិក្នុងការទិញអញ្ចឹងគាត់ទិញម្ដងពីកំប៉ុងតែម្ដងបាទហើយបងប្អូនអរគុណខ្លាំងមែនតែម្ដងដោយសារតែពួកខ្ញុំតបឆាតខ្លួនឯងខ្ញុំអត់មានកូនចៅអត់មានអ្នកណាតបឆាតជូនខ្ញុំទេខ្ញុំចង់តបឆាតខ្លួនឯងចង់លក់ឲ្យអតិជនដល់ដៃអតិជនខ្លួនឯងហ្មងបាទដល់ពេលអញ្ចឹងទៅតោះតាខ្ញុំព្រោះពីការងារបាទខ្ញុំបានមានពេលទំនេរឆាតជូនមួយបងប្អូនទាំងណាបាទតា
តិចទៀតអាចនឹងមានស្ក្រាប់អត់បងមានបងស្ក្រាប់យើងមានតាបាទស្ក្រាប់ VIP របស់យើងបងអត់ដឹងឈុតស្ប៉ាស្បែកឈុតស្ប៉ាស្បែក VIP យើងមានហើយបងប្អូនមានតែបងមានហើយមានអីគាត់ថាយើងអត់ទាន់បានយកមកចែកជូនបងប្អូនទាំងអស់គ្នាបាទដោយសារយើងស្ក្រាប់របស់យើងគឺយើងផ្ដោតទៅលើគុណភាពដូចគ្នាបាទអញ្ចឹងគឺខុសគុណភាពគឺយើងអត់លក់ជូនបងប្អូនទាំងអស់គ្នាយកប្រើប្រាស់ទេបងប្អូនទាំងអស់គ្នាអ្នកស្ក្រាប់អ៊ីនហ្វាគាត់កាន់ផ្ទាល់តែម្ដងណាបងប្អូនទាំងគ្នាជាមួយស្ក្រាបខ្លួនណាបាទគឺមាន4 step បាទស្ក្រាបខ្លួនរបស់យើងគឺមានគ្រាប់អាមខតមានអញ្ចឹងទៅមានទៅដោះប៉ប៉ែទៅដោះកោស្ងួតទៅគឺមានគ្រប់មុខទាំងអស់បាទគឺមាន4 step បងប្អូនស្ប៉ាហើយគឺស្បែកស្អាតភ្លឺរលោងហ៎បងប្អូនទាំងគ្នាទីទៅប្រតិផលរបស់យើងគឺដូចខ្ញុំនិយាយតារាតារាអញ្ចឹងប្រតិផលរបស់ខ្ញុំលក្ខមកគឺគាត់ផ្ដោតខ្លាំងមែនទែនទៅលើគុណភាពសុខភាពនិងសុខភាពជូនអតិជនដែលគាត់ទៅប្រើប្រាស់អញ្ចឹងបាទផលិតចេញមកបាទអត់ត្រូវចិត្តគាត់គឺគាត់អត់ផលិតចេញមកឲ្យបាទគឺគាត់មិនឲ្យខូចឈ្មោះក្រុមហ៊ុនគាត់ទេណាបាទតែអត់ល្អក៏គាត់រំអើចេញដែរបាទគាត់ចេញមកខូចគេឈ្មោះគាត់បាទតែល្អបានគាត់តែចេញមកលែមួយកំប៉ុងប្រហែលដែរអូនមួយកំប៉ុង35បងបើចោះតម្លៃនៅសល់28ព្រៃសេវាដឹកឲ្យទៀតបងធ្លាប់ប្រើផលិតផលបងល្អចាបងសູ້សູ້ដើម្បីទៅមុខទៀតប្រើបន្តទៀតបងកូនក្រុមតើនៅផ្ទះបងអហូររហូតមែនអឺអត់ទេបងឥឡូវបងប្អូនទៅនៅបន្ទប់ជួខ្លួនឯងបន្ទប់ជួខ្លួនឯងហើយព្រោះបងបងក៏រកឲ្យហើយហើយចាតែទៀតអូហើយម៉ាស់លក់មិនបងម៉ាស់ម៉ាតិបនឹងបងអឺ35មកផ្អត់នោះ35បងបន្តតម្លៃនៅសល់25បងព្រៃសេវាដល់អាយយអែមខ្លាំងមែនតែនបងចាំតាទេបងតម្លាក់លេខតម្លាក់ទីតាំងឆាតចូលពេកតែញ៉ាឡើឡើបងតាន់មានប្រម៉ូសិនចាំតាទៀតបងចាំខ្ញុំមានលុយសិនបងបាទចាំមានលុយចាំទិញក៏បានដែរបងព្រោះក្រុមហ៊ុនកាបូនគឺនៅលក់ជារៀងរហូតបងចាបងកូនចៅក្រមុំកាត់អីបាត់កូនចៅក្រមុំកាត់អីបាត់អត់យល់អត់យល់ចែនឹងប្តីសំគ្នាណាស់បាទអរគុណច្រើនបងបងអរគុណក្រុមមតូចនៅផ្ទះបងអហូររហូតមែនសួស្តីបងអើយអត់ទេឥឡូវបងក្រោយតបទៀតបងឥឡូវប្អូនបានទៅនៅបន្ទប់បាយហើយបាទបានរកផ្ទះរកបន្ទប់បានហើយចាបាទគាត់ដល់ម៉ោងឡាយពេលគាត់ឡាយអញ្ចឹងទៅដល់ពេលចប់ឡាយគឺគាត់ទៅផ្ទះគាត់វិញអញ្ចឹងណាចាបាទបានបន្ទប់ស្នាក់នៅហើយស្រួលកន្លែងពីអ្នកប្តីប្រពន្ធបាទចូលសារពីអ្នកប្តីប្រពន្ធគាត់ចូលជិតកន្លែងគ្នាមែនតើអ្នកសាច់យីមែនស្គិតតាហាយមែនអត់មែនអូយីមែនអត់តាភីពីអ្នកប្តីប្រពន្ធគេស្រឡាញ់គ្នាណាចូលស្រឡាញ់ស្រឡាញ់ពេញបេះដូងហ្មងហ៎ចាខ្ញុំកូនទៅ9ខែផ្ដាច់ដោះមិនតាន់កើតទេតែចង់បានការងារធ្វើមើលកូនបណ្ដាធ្វើការបណ្ដាបានការងារជុំធ្វើជាមួយប្តីគ្រួសារខ្វះខាតខ្លាំងបងអើយសុំការងារមួយមកអូចង់ថាចេះឥឡូវហ្នឹងបងអត់ទាន់មានទេបងអត់ទាន់មានអត់ត្រូវទាន់ត្រូវការទៀតចឹងណាចាំពេលបងត្រូវការចាំបងប្រាប់ទៅសាតាឥឡូវហ្នឹងដូចថាពីអ្នកប្រពន្ធគាត់គឺខាងក្រុមហ៊ុនឡាកម៉ូគឺគាត់លក្ខណៈថាគឺគាត់ផ្ដល់ការងារឲ្យបាទហើយសម្រាប់ខ្ញុំគាត់ថាការមើលការខុសត្រូវពីអ្នកគាត់ទេបាទមើលការខុសត្រូវបាទដូចថារត់ទៀតរត់អីគាត់មើលថែគាត់មើលចង្កថាមើលការគាត់ត្រូវគាត់រឿងការងារការអីចឹងណាក្រុមហ៊ុនគាត់
គាត់តម្លែឲ្យខ្ញុំមើលជំនួសគាត់អញ្ចឹងណាបាទថាខាងគាត់រវល់អញ្ចឹងមិនមែនខ្ញុំទទួលគាត់មកទេបាទហើយខ្ញុំក៏មានការងារត្រូវធ្វើដែរព្រោះថ្ងៃខ្ញុំធ្វើការក្នុងក្រុមហ៊ុនដែរហ្នឹងបាទអញ្ចឹងបាទខ្ញុំពេលមានការងារអីគឺខ្ញុំនឹងប្រាប់បងជូនបងប្អូនទាំងអស់គ្នាហើយគឺបងប្អូនទាំងគ្នាចង់មកធ្វើការច្រើនខ្លាំងមែនតើហើយបងប្អូនមានការងារអញ្ចឹងទៅគឺបងប្អូនសូមអធិស្ឋានដែរបើបងប្អូនមានការងារក៏បងប្អូនឲ្យធ្វើដែរបងប្អូនអត់ចិត្តអាក្រក់ទេនិយាយមែនបងប្អូនបាទហើយបើបងប្អូនទាំងគ្នាដូចពីអ្នកប្តីប្រពន្ធគាត់អញ្ចឹងបាទប្តីប្រពន្ធគាត់គាត់មកធ្វើការគឺគាត់មានចិត្តមួយថាស៊ូបាទមានភាពស្មោះត្រង់មានចិត្តស្មោះត្រង់នៅក្នុងខ្លួនបាទគឺគាត់ចង់បានអីគឺគាត់អត់មានដែរទាមទារអីទេបាទអញ្ចឹងខាងក្រុមហ៊ុនដូចជាខ្ញុំខ្ញុំមើលទៅខាងក្រុមហ៊ុនគាត់តែទៅស៊ូថាអឺពីអ្នកហ្នឹងនៅជាមួយខ្ញុំហ្មងបាទគាត់មិនដែរអញ្ចឹងគាត់នៅជាមួយខ្ញុំអូខេអញ្ចឹងគឺខ្ញុំប្រាប់ទៅខាងក្រុមហ៊ុនដូចជាមេស្រីខ្ញុំថាគាត់អត់មានបញ្ហាអីច្រើនទេហើយក៏គាត់ខំប្រឹងធ្វើការដែរខ្ញុំប្រាប់អីគឺគាត់ធ្វើតាមហ្នឹងបាទអញ្ចឹងគឺនឹងហៅគឺជាភាពមួយដែលយើងតាក់ទាញអារម្មណ៍តាក់ទាញដែរមេយើងបងប្អូនបាទអញ្ចឹងបើយើងមានចង់ធ្វើការយើងចង់ធ្វើការយើងត្រូវតង់ពិតប្រាកដមិនមែនចង់តែមកឆាមកឆាហើយពេលបានការងារធ្វើហើយលះខេះលះខេះបាទអ្នកណាក៏ដោយក៏គេអត់សប្បាយចិត្តជាមួយយើងដែរចា៎បាទអញ្ចឹងពេលខ្ញុំធ្វើការគឺខ្ញុំនឹងប្រាប់ជូនបងប្អូនហើយបងប្អូនគាត់ទៅទៅមានបងប្អូនត្រង់ថាមែនទៅគាត់ចង់តែគាត់ត្រូវចង់ធ្វើការអញ្ចឹងគាត់ថាខ្ញុំឥឡូវគឺអត់តមានការងារត្រូវធ្វើដោយសារតរងថ្ងៃគឺបងប្អូនធ្វើការងារឲ្យខាងក្រុមហ៊ុនដែរទេអញ្ចឹងនិយាយចឹងណាគាត់សួរថាបងឯង BA ឡើងកម្ពុជាមែនបងបាទនិយាយទៅគាត់ជាអ្នកផ្សព្វផ្សាយជាបុគ្គលិកបងប្អូនទាំងគ្នាបាទគឺគាត់ជាអ្នកលក់ផលិតផលរបស់ក្រុមហ៊ុនឡាកម៉ូបងប្អូនទាំងគ្នាណាបាទលេឡាកម៉ូពេលពោះធំលៀបបានអត់បងនិយាយទៅខាងសម្រាប់លេលៀបខ្លួនខាងយើងគឺអត់រីខមមិនជូនបងទេបាទទោះលេរបស់យើងអត់ប៉ះពាល់ក៏យើងអត់ជូនបងប្អូនទាំងគ្នាលៀបដែរបាទយើងមានកូនយើងគិតពីសុខភាពកូនយើងសិនទៅចាំពេលយើងកូនហើយចាំយើងចង់ស្អាតក៏តន់ហួសពេលដែរសំខាន់ឲ្យយើងមើលថែសុខភាពកូនយើងពីខាងក្រុមឲ្យល្អក៏កាត់កើតចេញខាងក្រៅមកឲ្យគាត់មានសុខភាពល្អកុំឲ្យងាកឈឺងាកឈឺអញ្ចឹងម៉ាក់ម៉ាក់បាទត្រមសិនត្រមសិនក៏ត្រមទៅបាទក៏មិនតន់ចង់ស្អាតមករឿងលេរឿងអីនេះបាទក៏មិនតន់ចង់ប្រព្រឹត្តបាទចាំយើងហើយបើថាតែពេលខ្លះពេលយើងមានតង្កូនអញ្ចឹងអរម៉ូនយើងក៏វាអត់សូវល្អដែរអញ្ចឹងបងប្អូនអាចរកលេមួយណាដែលលេពីខាងប្រទេសគេបងប្អូនទាំងគ្នាលេដែលសក់សក់ដល់លៀបទៅឲ្យធ្វើស្បែកយើងគាត់ថាកុំឲ្យវាប្រេះស្កាប្រេះអីអញ្ចឹងណាបាទហើយសម្រាប់លេរបស់ខាងខ្ញុំគឺគ្រូតាវ៉ៃធីនីងខូឡាជែនបាទគឺជាលេដែលជួយស្បែកចិញ្ចឹមស្បែកជាបាស្បែកប៉ុន្តែសម្រាប់ពូធំអ្នកពូធំក៏ខាងក្រុមហ៊ុនយើងអត់ណែនាំជូនបងប្អូនទាំងគ្នាប្រើដែរទោះមិនប៉ះពាល់ក៏ខាងក្រុមហ៊ុនយើងអត់ឲ្យបងប្អូនប្រើដែរបាទចំចង់និយាយចឹងបើម៉ាស់បិទមុខស្លៃជូតមុខបងអាចជូតបានអត់មានបញ្ហាទេស្លៃជូតមុខម៉ាស់បិទមុខគឺបងប្អូនអាចប្រើបានស្រួលដកខ្លួនហ្នឹងបងប្អូនអាចប្រើបានបាទនិយាយទៅប្រភពរបស់យើងគឺហាមតែ2មុខឯឆ្នាំបាត់ជាប់ជាមួយនឹងលែលៀបខ្លួនបាទអញ្ចឹងក្រៅពី3មុខហ្នឹង2មុខហ្នឹងគឺបងប្អូនប្រើបានទាំងអស់ណាបងប្អូនតាគ្នាបាទចាំសម្រាប់បងប្អូនដែលគាត់ចង់បានជំនួយប្រភពរបស់ក្រុមហ៊ុនឡាកម៉ូជាតប្រាប្រែគាត់ចង់បានជំនួយបន្តមានជំនួយចង់សួរគាត់បន្ថែមអីគឺបងប្អូនគេអាចឆាតមកសួរបានបងប្អូនគឺមានតម្លៃពិសេសគ្រប់មុខទាំងអស់ឡែមាននៅបងឡែគឺអត់តន់ចូលស្តុកទេបងអើយបងទៅតែបងអើយឡែលៀបខ្លួនលក់មិនបងមកកំប៉ុង35ចុះតម្លៃ38ព្រីសេវាដឹកឲ្យទៀតបងបាទគាត់ថាឥឡូវនេះគឺអត់តន់មានលក់ទេបាទគឺដាក់ស្តុកតែម្ដងអស់អីលក់អីឡើយបាទហើយពួកខ្ញុំក៏ហ៊ានថតដែរបាទដល់តែទៅថតទៅគឺបងប្អូនតែគេសួរហោមកគាត់សួរច្រើនបងប្អូនតែគេសួរច្រើនពីលេបាទលេលក់ដាច់ចឹងគេបងនិយាយទៅប្រដភរបស់យើងដាក់គ្រប់មុខហ្នឹងគាត់ថាលេរបស់យើងគាត់ថាបងប្អូនគេដឹកស្រាប់ទៅលេរបស់យើងគឺយើងផលិតគេ
អាគេគេហៅទី1ទី2នេះអមិនមែនគេហៅពីដំណើរការដំណើរការដោយថាផលិតផលិតទី1ទី2អញ្ចឹងដល់ថាតែយើងផលិតចេញមកបាទបងប្អូនទាំងគ្នានឹងផលិតមកប្រហែល100,000កំប៉ុងអត់បាទដូចជាប្រហែល100,000នេះបងប្អូនទាំងគ្នានឹងអត់សូវចាំបានទេគ្រាន់តែយើងផលិតចេញមកអាគេចង់ចង់មកនេះទី1ទី2ទី3នេះអសហការវាប្រហែលជាសហការតំណការថ្ងៃតំណការតាមតំណការបងប្អូនទាំងគ្នាអើយខោនឹកចាញ់បាទតាមតំណការបាទដោយសារតែយើងអត់តន់ដបហ្នឹងបងប្អូនទាំងគ្នា play របស់យើងគឺមានគុណភាពហើយប៉ុន្តែយើងអត់តន់ហ៊ានផលិតមកច្រើនទេយើងផលិតជូនបងប្អូនដែលគាត់ចង់ប្រើប្រាស់ហ្នឹងយើងផលិតមកសំរមសិនបាទដល់ពេលមកដល់វាផ្ទុះហួសក្នុងការរំពឹងទុករបស់ក្រុមហ៊ុនអញ្ចឹងក្រុមហ៊ុនក៏គាត់ដាក់ទៅផលិតទៀតក៏គាត់អត់តន់ផលិតអត់តន់ដែលអតិជនគាត់ប្រើប្រាស់ហើយបងប្អូនទាំងគ្នាចង់និយាយចាំបាទតាមតំណការអឺបាទគេបងចាំបាទតាំងចាំតាំងសួរថាឡាកម៉ោលក់មិនបងឡាកម៉ោសិល័យជុំមក35ឬជុំមក30បងយកសិល័យ1ម៉ាស់1លក់ជុំមកតា50ទេបាទម៉ាស់1សិល័យ1បងពីមកលក់ជុំមកតា50ឯងចាំបានឆាត់ចូលផេកតម្លាក់លេខទូរស័ព្ទបងទីតាំងចាំបានឆាត់ចូលផេកតម្លាក់លេខទូរស័ព្ទលេខទូរស័ព្ទតាំងបាទសំឡ័យលក់មិនបងសំឡ័យ35បញ្ចុះតម្លៃនៅសល់30បងបាទហើយព្រៃសវ័នដឹកឲ្យទៀតបងញាក់សាច់លេលក់ម្ដេចបងលេមកកំប៉ុង35បញ្ចុះតម្លៃនេះ28បងសម្រាប់សាប៊ូដល់ខ្លួនមកដប10ដុល្លារ2ដប20 3ដប30បញ្ចុះជូនបងនៅសង25នៅក្នុងការឡាយព្រីសេវាដល់ជូនបងទៀតញាក់សាច់លុយសាមែនតែនបងបងប្អូនឡើងចង់ស្អាតកំ plet ជាមួយនឹងផលិតផលឡាកាម៉ូបាទឡើងខ្ញុំឲ្យពីអ្នកប្រៃប្រពន្ធគាត់លក់ទៀតហើយបាទដើម្បីឲ្យតាបងប្អូនសោមសោមដើម្បីគាត់នៅផ្ទះគាត់ឡាយលក់ខ្លួនឯងតែតាំងតិចណាបងប្អូនតាដល់ចាត់ការតាកំមតូចលេមកកំប៉ុង35បងបញ្ចុះតម្លៃនៅសង28ចំណាយសិលាជូនមុខឡាកាម៉ូវិញមកកំប៉ុង35បញ្ចុះតម្លៃនៅសង30ចំណាយម៉ាស់វិញម៉ាស់មកទីវាហ្នឹង35បញ្ចុះតម្លៃនៅសង25បងហើយព្រីសេវាដឹកឲ្យទៀតណាបងណាថ្ងៃនេះមើលបងឡាយតាន់ហើយបាទបងម៉ាត់មើលតាន់ណាបងតើតាន់ថ្ងៃហ្នឹងសាប៊ូដល់ខ្លួនមួយណាក្រអូបជាងបងមួយណាក្រអូបដូចគ្នាបងគុណភាពគឺល្អដូចគ្នាបងបាទក្លិនម្យ៉ាងម្នាក់បងក្លិនម្យ៉ាងម្នាក់មាន3ក្លិន3ពណ៌គឺក្លិនម្យ៉ាងម្នាក់ក្រអូបដូចគ្នាបងមួយណាក៏ល្អដែរបងបងយកទៅប្រើទៅសាប៊ូដល់ខ្លួនហ្នឹងល្អណាស់ល្អខ្លាំងបងមកដបហ្នឹងដបបានមួយខែគឺដបបានយូរខ្លាំងមែនតើបងសម្រាប់សាប៊ូដបខ្លួនបបមានក្លិនខ្លួនក្លិនសៀកក្លិនក្លៀកក្លិនសាមុនកប់សាច់មុនរងមុនខ្នងបងយកទៅប្រើគឺបាត់ហើយធ្វើឲ្យស្បែកខ្លួនបងប្អូនមានក្លិនក្រអូបហើយសទៀតដាក់តាមដល់ត្នោអីបន្ទុកបពុះស្គល់បងបាទខាប់ល្អហើយបងអើយបងឡៃលក់មិនអស់ហើយបងគិតតែថា35បងបញ្ចុះតម្លៃនៅ38ហ្វ្រីសេវាដឹកជូនបងទៀតប៉ុន្តែឥឡូវឡៃខាងប្អូនគឺអស់នៅក្នុងស្តុកហើយណាបងប្អូនបើបងចង់បានបងឆាតចូលផ្លេកតម្លៃលេខបងទីតាំងចាំវគ្គក្រោយបានហើយពូកែលក់ណាស់កូនក្រមុំតូចជីងជីងចាបងអរគុណអរគុណបងអរគុណបងអាយយមកគេកំណាញ់ញ៉ោបងប្អូនគេអាយខ្ញុំខើបទេបងប្អូនពួកគាត់ចាក់ខ្ញុំឈឺជំងឺ
ូនអត់ស្រឡាញ់ប្តីអាហ្នឹងជាអត់បងប្អូនមកស្រឡាញ់គេឲ្យថាបងប្អូនទូចាក់យ៉ាងណាក៏ដោយក៏គេណាតែឲ្យយើងថាបដែរអូចាក់មកជ្រួយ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 ហាត់បងសម្រាប់សម្បូរដល់ខ្លួនគឺម្ដង10ដុល្លារបង2ដប20ដុល្លារ3ដប25ហ្វ្រីសេវាដល់ជូនបងវ៉ាតើបងតើលឿនលឿនតើមានប្រម៉ូសិនបងតើបងអូនបិទកាឡាយគឺលែងមានប្រម៉ូសិនហើយណាបងចំណាយលេវិញបងណាបងបងចំណាយលេវិញមកបង35បញ្ចុះចំណាយ38ហើយព្រីសេវាដល់ឲ្យទៀតណាបងចំណាយអឺឆ្លៃជូតមកឡាក៏មកវិញមកបងអឺ35បញ្ចុះចំណាយនៅសល់30បងចំណាយម៉ាស់បិទមុខជិតសែវិញមកតិចវាណាអឺ35បញ្ចុះចំណាយនៅសល់25បងហើយព្រីសេវាដល់ឲ្យទៀតតាបងតាឡាយចែបអូនម្នាក់មួយបងប្អូនលឿនលឿនតិចទៀតបងប្អូនបាត់ឡាយណាបងប្អូនតាបាត់ឡាយឡើយមានប្រម៉ូសិនជូនបងប្អូនទៀតហើយគឺកាត់តម្លៃពេញហើយបងនៅថៃមានលក់អត់អូនបាទបងមានបងបងជួយឆាតចូលផេកទេបងបបងចាំបានបងឆាតចូលផេកមកបងតបលឿនក្រមុំតូចឥឡូវមុខស្អាតណាស់បាទចាខ្ញុំនេះឆ្លៃជូនមុខនេះមុខខ្ញុំមុនសិតតអាចអើយហើយក្រហមក្រហមមុខសរសៃក្រហមទៀតបងប្អូនមកគាត់សរសៃក្រហមអាចរុយហើយមានមុនកបសាច់មុនកបសាច់អាមុនទូទូហ្នឹងមកតែឥឡូវបងប្អូនឥឡូវខ្ញុំតែជាមួយនឹងសម្លៃសម្លៃហ្នឹងគឺមកគាត់បាត់ច្រើនខ្លាំងមែនតើបាត់ច្រើនហើយឥឡូវសោមុខខ្ញុំមានអារម្មណ៍ថាទាំងសរសៃក្រហមទាំងអាចរុយទាំងមុនកបសាច់គឺបាត់ឆឹងពីមុខគាត់ធ្វើឲ្យឡូវធ្វើឲ្យស្បែកមុខគាត់ភ្លឺរលោងស្អាតហើយសតិបងប្អូនចាំកាលទៀតបងជួបខ្ញុំនៅក្រៅបងឃើញបងដឹងហើយបាទពួកចាំងងល់ឡើងចាពួកកែណាស់ស្រីតូចចាបងអូស្រីតូចកែណាស់ឡើងស្រីតូចអរគុណបងអរគុណតាស្រីតូចឡើងលឿនទៀតលឿនលឿនស្រីតូចតាច្នៃប្រាប់ពីប្រម៉ូសិនម៉ូសិនប្រាប់ពីតម្លៃតម្លៃនៃផលិតផលនីមួយៗហើយប្រម៉ូសិនណាចំណាយលេវិញមកកំប៉ុង35បងបញ្ចុះតម្លៃនៅ38បងបងយកព្រៃសេវាដាក់ឲ្យគេណាបងអយយអែមខ្លាំងមែនតើបងលុយរបស់គេយាយចាំកាទៀតចំណាយវាឆ្លៃជូនមុខវិញមកកំប៉ុង35បញ្ចុះតម្លៃនៅ30បងចំណាយម៉ាស់វិញមកបាត់មុខជិះសែវិញមកពីវាហ្នឹង20 ហ្វ្រីអេស 35បញ្ចុះតម្លៃនៅសល់25បងហើយព្រីសេវាដឹកឲ្យទៀតបងអាយ៉ាយយូរទៅកាន់តែស្អាតទៅហើយក្រមុំតូចចាបងតួយើងអាចស្អាតយើងមានផលិតផលល្អល្អយើងប្រើទៅប្រើយើងមកស្អាតម្ដងតិចម្ដងតិចយើងមានសង្ឃឹមមានសង្ឃឹមតស៊ូដើម្បីទៅមុខទៀតសំគ្នាខ្លាំងណាស់បងបាទចាបងអរគុណបងសំបងតាបងប្អូនណាថ្ងៃណាបងប្អូនណាមានចង់ចង់ឃើញក្រុមតូចហើយនឹងខ្ញុំថាគ្នាតាបងតាខមមិនមកមិនតមិនទេតាបងណាឃើញហើយ
រួចខាត់តែម្ដងចាំមើលថ្ងៃណាមួយខ្ញុំពាក់ស៊ិចស៊ីឲ្យបងប្អូនឃើញណាឲ្យដឹងថាថាសាច់ខ្ញុំវាប៉ុណ្ណាវិញយ້ອຍចង់នៅពេលនេះកមុំតូចគឺចង់បង្ហាញសាច់របស់ខ្លួននៅពេលដែលបានប្រើជាមួយនឹងលេឡាកមោឲ្យបងប្អូនចាំមើលថ្ងៃណាមួយចាំខ្ញុំឲ្យមើលចែសោយស្រួលណាស់ចែសោយចាយ້ອຍអែមខ្លាំងមែនតែនចាំមានលុយសិនចាំជួយតែងប្អូនចាអរគុណបងអរគុណសួស្តីក្រមុំតូចសួស្តីបងសួស្តីស្អាតប្អូនអ្នកមួយផងបងបាទបងនៅថៃមានបងបងជួយឆាតជួបផេកណាបងតើបងតើចង់បានជាមួយនឹងសាប៊ូដោះខ្លួនមកបាត់ក្លិនខ្លួនក្លិនក្លៀកក្លិនសាមុនកប់សាច់មុនធូងមុនខ្នងបងងារមកប្រើជាមួយនឹងសាប៊ូដោះខ្លួនឡាកាម៉ូបងញ៉ាក់សាច់ឥឡូវហ្នឹងតើមានប្រម៉ូសិនជូនបងណាបងសម្លៃជូតមុខសម្លៃចំណាយសម្លៃជូតមុខនេះបងតម្លៃ$35លក់បញ្ចុះជូនបងនៅក្នុងកាឡៃឥឡូវហ្នឹងនៅសល់ត្រឹមតែ$30ហ្វ្រីសេវាដឹកជូនបងទៀតអីយ៉ៃអែមខ្លាំងមែនតែនបងចាំកាលទេបងអែមសម្រាប់ថ្លៃជូនមកបងគួរឲ្យស្រឡាញ់ណាស់បងអូនបាទអរគុណអរគុណបងអរគុណចំណាយឲ្យ Masting Cell បងប្អូនបើបងប្អូនអាចចង់បានជាមួយនឹង Masting Cell អូនលក់ថ្ងៃនេះមានប្រម៉ូសិនជូនបងប្អូនតម្លៃពេញគឺ$35អូនលក់នៅក្នុងការឡាយឥឡូវនេះនៅសល់ត្រឹមតែ$25ហ្វ្រីសេវាដឹកជូនបងប្អូនទៀតចាំការទៀតបងប្អូនបាទចូលមកឡាយស្ទាមឡាយស្ទាមអ្នកមួយដើម្បីទទួលបានប្រម៉ូសិនបងប្អូនលឿនលឿនបាទអែមខ្លាំងអត់ទុនកុំតូចអែមណាបងអើយញាក់អត់ញាក់សាច់ទៅធំអូយចាំការទៀតបងប្អូនទាំងអែមទាំងញាក់សាច់នេះបងយកលេមួយពោសាត់អូហើយឆាតចុះផេកណាបងត្រីបងយ៉ាយ៉ាជួយឆាតចុះផេកបងបងឲ្យមើលលេល្អណាស់ដូចបងមិនចំហើយណាហើយក្អូបឈ្ងុយប្រហែលបងលេបឲ្យបាច់ចំបាច់ទឹកអបទេខ្លាំងក្អូបជាប់ខ្លួនប្រាណរបស់បងតែម្ដងពេលដែលបងលេបជាមួយនឹងលេឡាកាម៉ូឲ្យបងប្អូនធ្វើដំណើរចេញក្រៅគឺខ្លាំងក្អូបជាប់ខ្លួនចាហេងហេងកូនក្រមុំតូចចាបងអរគុណបងតាបងតាចូលមកឡាយផ្ទះបងម្នាក់មួយឯណាបងប្អូនចំណាយសម្លេងជូតមុខវិញមុនទឹកមុនធំមុនកាត់សាច់មុនខ្ទូឲ្យបងប្រើជាមួយសម្លេងជូតមុខឡាកាមូមិនថាមុខសរសៃក្រហមក៏ដោយបងបងប្រើមួយថ្ងៃមកត្រឡប់ទៅវាមាន60ត្រឡប់បងបងមានសមត្ថភាពបងប្រើមួយថ្ងៃ2ត្រឹកក៏បានដែរបងហួយមួយថ្ងៃគិតស្លឹកញ៉ាំតែមួយថ្ងៃសមត្ថភាពមួយដងបានហើយមួយថ្ងៃតែម្ដងក៏បានដែរបងប្អូនបានមួយទឹកប្រើ2ដងមិនចឹងណាចាបើគាត់ចង់បាត់លឿនមុនគាត់ធំធំអីក៏ប្រើមួយថ្ងៃ2ត្រឹកបានដែរញ៉ាំសាច់តើបងប្អូនញ៉ាំសាច់ខ្លាំងមែនតើបងប្អូនតើលឿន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 តើមានប្រម៉ូសិនណាបងប្អូនតែបាត់ឡាយលែងមានប្រម៉ូសិនជូនបងប្អូនហើយបើបងប្អូនណាចង់បានប្រម៉ូសិនបងប្អូនឡាយផ្ទះឆាតចូលផេកបងប្អូនមានតម្លៃពិសេសជូនបងប្អូនវ៉ាវគ្រប់មុខទាំងអស់វ៉ាវវ៉ាវអែមខ្លាំងមែនតែនបង
បោះគេដល់បោះគេហើយយ៉ៃហើយចុះតាតើបងប្អូនណាចង់បានជាមួយនឹងឆ្នាំបំបត្តិចោះអាស័យវរីបងប្អូនតម្លៃពេញគឺ35លុយបញ្ចុះជូនបងប្អូននៅក្នុងការឡាយឥឡូវនេះនៅសល់ត្រឹមតែ30ដុល្លារតែប៉ុណ្ណោះពីសេវាដល់ជូនបងប្អូនថែមទៀតចាំការទៀតបងប្អូនបួតបួតលឿនបងណាបងអូហូនៅណាបងបងកាត់នៅលើបងគាត់កន្លែងទៅតបភ្ញៀវព្រោះថ្ងៃមិញរវល់អត់បានតបភ្ញៀវច្រើនអ្នកបងតែពេលឥឡូវគឺបងគាត់រវល់តបភ្ញៀវបងប្អូនបងខ្ញុំមានមុនច្រើនណាស់បងអើយហ្នឹងហើយបងនេះមិនដឹងត្រូវលៀបអ្វីទេបងជួយមួយសライបាត់មួយបាត់បងនេះមួយសライបាត់មួយម៉ាស់បងកូនមិនណែនាំញាក់សាហាវបងប្រើជាមួយនឹងសំឡីជឿនមុខបន្តមកបងប្រើជាមួយនឹងម៉ាស់ម៉ាស់បាត់មុខជួយមុខបងបានតើបងមានមុនច្រើនខ្លាំងប៉ុណ្ណាក៏ដោយបងប្អូនបងសាប់ប្រាធានាឲ្យបងល្អប្រើញាក់សាច់តែហៅតែម្ដងបងប្អូនបាត់មុនបងប្អូនបានល្អមែនតើបើបងយកផងគិតតម្លៃពិសេសជូនបងនេះតម្លៃពេញគឺ70ជាមួយនឹងបងយក2ហ្នឹងណាជាមួយនឹងម៉ាស់1សលៃ1តម្លៃពេញគឺ70ដុល្លារតែបងប្អូនបញ្ចុះជូនបងនៅក្នុងកាលឥឡូវហ្នឹងនៅសល់តែ50ដុល្លារណាបងព្រីសេវាដល់ជូនបងទៀតបងចាំកាលទៀតបងចង់ឲ្យស្បែកមុខបងបាត់មុនបានស្អាតដូចមុនវិញបងមកប្រើជាមួយនឹងម៉ាស់ហើយជាមួយនឹងសលៃហ្នឹងណាបងតម្លៃជូនមុខឡាកាមូបងមុខបងបានស្អាតមកដើមវិញហើយបងមុនណាមុនធំធំមកបងមកប្រើជាមួយចម្លៃជូនមុខឡាកាមូមុនមួយថ្ងៃយើងប្រើតាមត្រឡប់បានហើយបងវាមាន60ត្រឡប់អត់ទៅហើយយើងប្រើហើយយើងមកប្រើជាមួយនឹងម៉ាស់ជីនសែលស្ទីមសែលអ៊ីមសែលតាទៀតទៅហើយយើងប្រើជាមួយម៉ាស់ជីនសែលនឹងហើយបងយកលេមួយពោចិនតង់បាទបងជួយឆាតចូលពេកឯណាបងធ្វើឲ្យស្បែកមុខយើងតឹងបងស្រីជួយឆាតចូលពេកបងធៀមាធីបងជួយឆាតចូលពេកឯណាបងស្រីបងមានទឹកត្រីអត់ទឹកត្រីអត់តមានទេបងចាំមើលគាត់តបានធ្វើឯបងព្រោះរវល់ឆ្លៀតពេលបានមិនគាត់ធ្វើទៀតបងឥឡូវរវល់តើបងតោះចូលមកឡាចាប់អូនម្នាក់មួយណាបងប្អូនថ្ងៃនេះបងប្អូននឹងប្រាប់ពីប្រម៉ូសិននៃផលិតផលនីមួយមួយរបស់ឡាកាម៉ូបាទស្លៃ1ម៉ាស់150បងចង់បានឆាតចូលពេកបងចាបងស្លៃ1ម៉ាស់150ដុល្លារស្លៃ1ម៉ាស់150ដុល្លារលោកជូនបងបាទតាបងតាអត់ទេណាបងបើបងយកនៅក្នុងកាឡាហើយហ្នឹងគឺលោកបញ្ចុះតម្លៃជូនបងជាមួយនឹងស្លៃ1ម៉ាស់1តម្លៃពេញនៅក្រៅកាឡាគឺ70ប៉ុន្តែបងអូនលោកបញ្ចុះជូនបងនៅក្នុងកាឡាឥឡូវហ្នឹងគឺនៅសល់តែ50ដុល្លារហ្វ្រីសេវាដកជូនបងទៀតជាមួយនឹងសម្លៃ1ម៉ាស់1បង50ដុល្លារហ្វ្រីសេវាដកបងចាំកាលទៀតបងប្អូនលឿនលឿនតើមានប្រម៉ូសិនណាបងមានបេប៊ីនៅបងនៅទេបងនៅទេបងនៅទេអត់តាំងចាំបានទេណាបាទឆ្ងាញ់បងឆ្ងាញ់ពេលណាបាទចង់បានចាំមានលុយមានម៉ូតូជិះគួចាំកូនមានលុយសិនបងបងដាក់មួយបាត់មើលដឹងដាក់បាត់អីបាទចេះច្រៀងមកណា
អត់ចេះអពុយស្វឹងអត់ស្រីបានជួយម៉ាយគាត់អីក៏តែងួតដែរចង់និយាយថាលះហ៎កំពុងកដើររលូនពេលទឹកពេលទឹកចូលកំពុងកចឹងបងប្អូនស្អាតចូលក្នុងខ្លួនលែងគិតអីទាំងអស់ហេលែងគិតអីទាំងអស់ទីថាឲ្យខ្ញុំទៅសម្លាប់ខ្លួនខ្ញុំមិនទៅយកស្រាមកសម្លាប់ខ្លួនឯងទេបានខ្ញុំហូបខ្ញុំដាក់ខ្លួនខ្ញុំស្វឹងខ្ញុំកេងខ្ញុំមិនមែនស្វឹងទេខ្ញុំបើកបោទៅរញ៉េរញ៉ៃបងប្អូនណាទេគឺគ្មានទេស្វឹងអាបងហៅអវត្តឈៀងឲ្យបងស្ដាប់មកបោទៅតាអាប្អូនប្រុសម៉ែដាក់ប៉ាត់យ៉ាសាច់ទៅទៅតែខ្លាំងមែនតែបងសុបាញ់ម៉ែប៉ាញ៉ាំក៏អង្គុយស្ដាប់គាត់ថាដែរអានេះវាឈៀងព្រោះមកវាហើយម៉ែប៉ាញ៉ាំទៅសើតាតាចេះផឹកបងគាត់ចេះឈៀងតាចេះផឹកបងគាត់ចេះឈៀងចង់តែងក្រមុំតូចបាទលក់តាបងលក់បើបងចង់បានបងជួយតលាក់លេទីតាំងឆាតចូលភេកបងមិនលក់ខ្ញុំតែបងឯងបាននេះលក់ទៀតបាទតោះតាត្រូវថ្លៃសិនតោះត្រូវថ្លៃបងមិនលក់ខ្ញុំនោះក៏ក្រមុំតូចក្តីលក់ហ្នឹងទៅចាប់អានៅក្នុងការឡាយលើកមុនបងប្អូនគាត់ក៏ប្រកាសលក់ខ្ញុំដែរអត់ខ្ញុំក៏ប្រកាសលក់គាត់វិញម្ដងចាំមើលមានបងប្អូនណាត្រូវការទិញគាត់ដែរអត់មានប្តីហើយបាទមានប្តីបងគាត់តើមានប្តីមែនទូកំបតមានប្តីខ្ញុំចាំចាញ់កូនកំបតក៏ប្តីមួយដែរចាអូគេចូលមកឡាយសែឲ្យពីតើបងប្អូនលឿនលឿនអរគុណសម្រាប់ការឡាយសែរបស់បងប្អូនបាទក្នុងការស្រឡាញ់ចូលចិត្តរបស់បងប្អូនមកលើពួកខ្ញុំទាំងអស់គ្នាចាជូនពរសុខភាពល្អបាទអរគុណច្រើនអរគុណបងអរគុណតើបងតោះបងប្អូនចង់ដឹងពីតម្លៃនៃផលិតផលនៃគុណភាពនីមួយៗបងប្អូនអាចឆាតនឹងជួបភេកបានបងប្អូនបងនឹងប្រាប់ពីតម្លៃហើយនឹងគុណភាពបាទចំណែកលេវិញបងមកកំប៉ុង35ចូលតម្លៃនៅថា28បងអាយយអែមខ្លាំងមែនតែនបងចាំកាលទៀតសម្លេងជុំមុខឡាកាមូវិញមកកំប៉ុង35បញ្ចុះតម្លៃនៅសល់30បងចំណាយមើលម៉ាស់ជិនសែវិញមកទីវាហ្នឹង35បញ្ចុះតម្លៃនៅសល់25បងសបូសបូបង្ហាញបងអូនអត់ទេអហើយចាំបងប្អូនតោះបងប្អូនណាចាំបានជាមួយនឹងឆ្នាំបំបត្តិជាប់អាសៃវរីបងប្អូនក៏មានដែរណាបងប្អូនចំណាយឯតម្លៃឆ្នាំបំបត្តិចោះអាសាយវរីគឺតម្លៃ35លក់បញ្ចុះជូនបងប្អូននៅសល់តែ30ដុល្លារទេយកពីកំប៉ុង55បើបងប្អូនយកជាមួយនឹងឆ្នាំអាសាយវរីគឺយកពីកំប៉ុងណាបងលក់បញ្ចុះតម្លៃពិសេសថែមទៀតជូនបងប្អូនតម្លៃត្រឹមតែ55ដុល្លារតែប៉ុណ្ណោះវ៉ាលោកមែនតើបងអូនញាក់ខ្លាំងមែនតើបងប្អូនបើបងប្អូនយកជាមួយនឹងសាប៊ូដល់ខ្លួន1ដប10ដុល្លារ3ដប25ដុល្លារហ្វ្រីសេវ៉ាដាក់ជូនបងប្អូនទៀតបើបងប្អូនយកជាមួយនឹងម៉ាស់1សម្លៃជូនមុខ1បងអូនកាត់តម្លៃត្រឹមតែ50ដុល្លារតែប៉ុណ្ណោះ50ដុល្លារតែញាក់សាច់តែម្ដងបងប្អូនចាំអង្ការទៀតតើមានប្រូម៉ូសិនពិសេសណាបងប្អូនវ៉ាវអាយ៉យចាំអង្ការទៀតអែមខ្លាំងមែនតើបងនាងហើយបងប្រុសនិយាយពីរួមម្លេះបាទអរគុណច្រើនបងសម្លេងខ្ញុំព្រោះស្រាប់តែប៉ុណ្ណឹងបងកំពុងកោធំនឹងហ្នឹងហើយហើយកូនក្រមុំតូចអាយដលក្នុងដួងចិត្តអូខេឥឡ
ពូកែណាស់បាទអរគុណច្រើនបងសម្រាប់អរគុណបងអរគុណខមមិនសរសើរពីប្អូនបងអានឈ្មោះខ្ញុំមួយធីតាបងប្រុសនិយាយពីរួមម្លេះបាទអរគុណច្រើនអរគុណសម្រាប់ការសរសើរបងញ៉ាំបាយនៅបងញ៉ាំមួយដែរបងអើយញ៉ាំមួយដែរបងឡាយយប់ម្លេះបាទបងបាទថ្ងៃនឹងរវល់ថ្ងៃនឹងរវល់បងប្អូនកន្លែងតែទៅកន្លែងបន្ទប់ជួលដែលទៅទៅរកបានហើយនឹងទិញសម្ភារៈដើម្បីយកទៅទុកនៅបន្ទប់បងដល់ពេលអញ្ចឹងឡាយរៀងយប់ទីហ្នឹងបងថ្ងៃហ្នឹងហ៎ស្វីតណែបងខ្ញុំលើឈាមហើយបាទបងលើឈាមយកឆាប់ឆាប់ទៅប៉ែតណាបងតាមបាយអេប៉ែតប៉ណិតមើលហើយតាមណាការៈបងកុំឲ្យបងលើឈាមណាបងណាណាចាប់ជាមកវិញណាបងមើលឡាយបងដឹងតែសើចចុកពោះបាទបងសើចទេបងចាបងអានឈ្មោះខ្ញុំមួយបងភៀភៀស្វីតដល់ហើយមើលហើយឡើងញញឹមម្នាក់ឯងបងញញឹមតែឯងដែរហ្នឹងបងដល់ពេលខ្ញុំចាប់កាឡាយហើយខ្ញុំមើលវីដេអូខ្ញុំមើលវីដេអូខ្លួនឯងខ្ញុំមើលពេលខ្ញុំឡាយចាប់ហើយខ្ញុំតែតែមើលវីដេអូអស់ទៅអស់មកមិនក្រោមពី5-6ដងហើយបងតម្រាប់តែខ្ញុំគេងខ្ញុំមើលហើយខ្ញុំគេងសើចតែឯងខ្ញុំមើលហើយខ្ញុំគេងសើចតែឯងឡើងប្រពន្ធខ្ញុំថាមកឯងស្គួតមកឯងមើលឡាយខ្លួនឯងហើយមើលសើចចុះបងប្អូនដល់ពេលមើលខ្លួនឯងឡាយហើយនិយាយចេញមកអញ្ចឹងចុះអញ្ចឹងណាដល់ពេលអញ្ចឹងថាអូខ្លួនឯងធ្វើបានអញ្ចឹងហើយនិយាយបានអញ្ចឹងមិននឹកស្មារតីខ្លួនឯងនិយាយហើយធ្វើបានដល់ថ្នាក់ហ្នឹងទេបងប្អូនដល់ពេលអញ្ចឹងមើលសោចខ្លួនឯងហ្មងដល់ពេលយកនោះគាត់ដេញមើលបាត់ផ្នែកតែមាត់គាត់សែកតែអាយ៉ាហើយបងប្អូនហើយគេខ្ញុំហើយបងប្អូនអឺខ្ញុំមិនទៅលោកមើលតែគាត់ដេញមើលឡាយលោកលេខ្ញុំមិនមើលតែខ្ញុំមិនលឺសម្លេងបងមករាគាត់មិនមើលឡាយលោកលេបងប្អូនបងដល់ឯងបងឡាយលោកគុនបង35 28បងអឺលោកលោកចាំថាបងប្អូនអ្នកលោកផលិតផលដល់ពេលគេញប់គឺចាប់ដើមមកមកមានហ្នឹងសម្មាតម្លៃនៃការលក់របស់ខ្លួនឯងហើយអាផុតពីសៅទៅគាត់ហាញ់អឺវត្តខ្ញុំស្មានតែគាត់លើកាថៃបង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 ខ្ញុំមិនដឹងខ្ញុំមិនឃើញអាវិញបងខ្ញុំចាំមើលបងឡាយដល់យប់ហ្មងបានបានអរគុណមកចាំមើលបងប្អូននឹងនិយាយរឿងចម្លែករឿងសោយឲ្យបងប្អូនដឹងហើយនឹងហែកគេខ្លួនឯងបន្តិចបន្តួចជូនបងប្អូនឲ្យបានសើចទាំងអស់គ្នាបងថាគុំក្រុមតើមួយមកគុំក្រុមតើថាអត់ឥឡូវនេះបងប្អូនសុំឲ្យថាបាយសែបអ៊ំណាមួយសែបអ៊ំណាមួយតើសែមួយតើម្នាក់មួយបងប្អូនតើម្នាក់មួយខ្ញុំនឹងថាឲ្យបងប្អូនណាបាត់ខ្ញុំថាខ្ញុំហើយខ្ញុំថាឯងមើលអាយ៉ាខ្លាចឈាមចាក់ពុកមាត់គាត់ខ្លាចគាត់ខ្ញុំចាក់ពុកមាត់គាត់ក្រៃពុកមាត់ខ្ញុំចាក់គាត់បងប្អូនតាបងប្អូនសែឲ្យបងអូនម្នាក់មួយកូនកំមតូចនឹងថែបងអូនឲ្យបងមើលតាបងតាឆ្នាំនេះបងស្រីអាយុប្រហែលហើយប្រហែលជា3បងតាឥឡូវ29ហើយឯង29ហើយឆ្នាំក្រោយបង30ត
ែ30ខ្ញុំមកខ្ញុំមើលតែបងខ្ញុំនៅក្មេងចឹងឆ្នាំនេះខ្លួនចិត្ត31ហើយណាបានណាខ្ញុំមើលតែនៅក្មេងព្រោះខ្ញុំទៀងខ្ញុំទឿមើលតែចរិតរបស់ក្មេងតើបងតើថាកូនក្រមុំតើមួយបងមេក្រាទៅណាបងគាត់នៅចិននឹងតើបងខ្ញុំឲ្យគាត់ឲ្យខ្ញុំឡាយឲ្យខ្ញុំរៀនដើម្បីឲ្យស្មបងចាបងដើម្បីគាត់ទៅនៅផ្ទះទៅឲ្យគាត់ចេះឡាយខ្លួនឯងចឹងណាឲ្យគាត់ចេះនិយាយលេងជាមួយបងប្អូនចឹងណាចាបងចាំតាមមានខ្ញុំចឹងណាព្រោះគាត់ចង់ឲ្យខ្ញុំមានភាពជាខ្លួនឯងបាទចង់ឲ្យខ្ញុំរៀនចេះដល់ពេលខ្ញុំនិយាយពីអ្នកប្រពន្ធខ្ញុំខ្វះខាតនៅក្នុងការឡាយហ្នឹងទៅគឺបងក៏ប្រាប់ពីចំណុចខ្វះខាតនឹងការនិយាយខុសបន្តិចបន្តួចអញ្ចឹងគឺគាត់និយាយបន្ថែមប្រាប់ខ្ញុំដើម្បីឲ្យខ្ញុំកែចំណុចនេះចំណុចនោះអញ្ចឹងហ៎បងប្អូនចាបងស្វីតម៉ែបងខ្ញុំលើឈាមលើហើយកុំតន់លើឈាមប្អូននៅមើលតិចទៀតសួស្ដីបងបាទសួស្ដីបងចាំមើលបងដល់យប់ចាបងអរគុណបងបងនៅខ្មែរម៉ោងប៉ុន្មានហើយបងម៉ោង 7:11 ហើយបងម៉ោង 10:46 នាទីអឺបងសោចដល់ម៉ោងសោចហើយស្វីតពេកហើយអត់គូបងស្រីសោចពីរោះហកគុំមួយបងគាត់មិនដេកអោស៊ូបងភាពប្រាជ័យភាពជោគជ័យនៅក្នុងដៃយើងតស៊ូគង់បានសម្រេចចាអរគុណបងប្អូននាងពីអ្នកប្តីនាងស៊ូហេឡូបងហេឡូបងឲ្យខ្ញុំមើលឡាយបោលឹងណាដឹងតែសោចបងបាទសោចទេបងកុំទុកបងកុំទុកកុំយំបាច់យំឯងមកត្រឹមសង្សារបោកចិត្តទៅវាបោកតែចិត្តយើងឯងតែទៅវាទៅតាក់តងជាមួយណាស់ណាផ្សេងណាគេក៏បោកចិត្តវាដូចតែវាបោកចិត្តយើងដែរបោកកំខ្វល់មិនបាច់ជួយចាប់រសាមនុស្សប្រុសទេណាស់តែខ្ញុំក៏ជាមនុស្សប្រុសប៉ុន្តែខ្ញុំអត់ធ្វើឲ្យគេជួយចាប់ផងខ្ញុំស្រឡាញ់គេមួយដងមួយមកចង់ឲ្យចាំតាក់លើមកទៅសោះអាយ៉ាយអែមខ្លាំងមែនតើបងអត់មានតាក់ជាប់ទៀតនឹងអានឈ្មោះខ្ញុំមួយមេត្រីលៀបតែលៀបចាំអានហើយណាតែលៀបនិយាយត្រូវបងបាទកុំខូចចិត្តបើខូចចិត្តទេឥឡូវសំខាន់យើងពេលគេធ្វើឲ្យយើងពិបាកចិត្តយើងត្រូវតែរកឈប់ពិបាកចិត្តទៀតណាមកប្រើតែសុបាយសុបាយមកប្រើជាមួយលេឡាតាមើលវិញបងធ្វើខ្លួនឲ្យស្អាតឲ្យវាភ្លឺផ្នែកថាយើងនឹងមានសមត្ថភាពស្អីខ្លួនយើងអាយ៉ាអើមកថាថាយីមិននេះបាយពីអញទៅខ្លួនវាស្អាតទេអញចង់ទៅសុំជួបខាងគ្នាវិញចឹងណាអើយល់គ្មានថ្ងៃទេបងអើយអូនលាហើយខ្ញុំថាអញខ្ពើមកអើយខ្លួនអញស្អាតមិនខ្វែមនឹងផុសស្រឡាញ់អញហ៎យើងមានមុខមានមាត់ដើម្បីទៅបន្តទៀតអើយូយអែមខ្លាំងតែបងដល់បេះតែម្ដងថ្ងៃនេះខ្ញុំឲ្យមេដៃទៅប្រពន្ធខ្ញុំបាទណែនឹងនិយាយបានល្អមែនតើបាទបាទនិយាយល្អចឹងបងប្រុសឡាយដល់មកប្រមាណបងទូភ្លឺបងឲ្យបងនៅមើលហើយតើបងស៊ូត្រាំជាមួយបងអូនថ្ងៃនេះបងអូននឹងបញ្ញាចិត្តថានឹងឡាយជូនបងប្អូនរហូតទៅដល់ខ្ញុំគេងលក់បងអូននៅតែមើលខ្ញុំនៅតែគេងចាអញ្ចឹងបងតាមទីចូលមកឡាយឡាយចាប់អូនម្នាក់មួយផងបង
បងបងខកចិត្តរួមស្នេហាបងបងបងបាទស៊ូស៊ូចង់ឲ្យកូនក្រមុំតូចសើចពីរស់ណាស់អូយអែមខ្លាំងមែនតើបងបងខកចិត្តរួមស្នេហាបងបងឈប់ពិបាកចិត្តទៅបងមកប្រើជាមួយលេឡាកាមូអូប្រើហើយមានសំណុកចិត្តយើងមានខ្លួនស្អាតទៅណាក៏គេស្រឡាញ់យើងដែរដល់ពេលយើងស្អាតបាទនិយាយដែរបងបាទត្រែបងដល់ពេលយើងស្អាតហើយបងយើងទៅណាក៏ចោះចំណោមនឹងគេដែរហ្នឹងត្រឹមត្រូវបងត្រឹមត្រូវមែនអត់បងបងប្រមាថខមមិនអ្នកមួយតើបងប្អូនបើសិនជាដូចក្រុមកូនក្រុមមតនិយាយមែនសូមបងប្អូនខមមិនថាប៉ិតមែនប៉ិតមែនម្នាក់មួយបងប្អូនតើតើតើបងបងជូនពរបងសម្រេចបានដូចគោលបំណងចា៎បាទអរគុណច្រើនបងគុណបងអរគុណបងទាំងពីរស្អាតណាស់បាទបងបងចង់ស្អាតដូចបងបងប្រើជាមួយនឹងផលិតផលឡាកម៉ូក្រុមមកបងគឺបងនឹងបានស្អាតដូចជាបងអញ្ចឹងបងមែនហើយមែនហើយបាទចាមែនតាមគ្នាណាស់ជូនពរបាទអរគុណច្រើនជូនពរបងតាពីមានពាក់អរគុណមានអតិថិជនគាំទ្រកាន់តែច្រើនបាទអរគុណច្រើនបងស្រីចំពោះការខមមិនចាអរគុណបងជូនពរឲ្យបងប្អូនមានសុខភាពល្អរកស៊ីទទួលទានមានបានទាំងអស់គ្នាតែចិត្តតែឆ្ងាយជួបតែសក្តីសុខបងខ្ញុំថ្ងៃមុនខ្ញុំមើល live បងតតែភ្លឺហ្មងបងហ្នឹងហើយបងឃើញអត់ហ្នឹងបងខ្ញុំ live ទួលភ្លឺបងមើលដល់ទួលភ្លឺដែរអ្នកឃើញហ៎តែថ្ងៃហ្នឹងខ្ញុំ live ខ្ញុំគេងហើយបងត្រូវអត់ខ្ញុំគេងលក់ហើយដល់ពេលហ្នឹងបងនៅតែមើល live បងអូនដល់ពេលបងញាក់ពីគេងក៏បងអូននៅតែបន្តការ live ជូនបងទៀតហ្នឹងអឺហើយយើងគ្រប់តរគ្នាទៅវិញទៅមកចាចូលចិត្តមើលបង live ចាបាទខ្ញុំក៏ចូលចិត្តមើលបង comment ដូចគ្នាបងចាជូនពរឲ្យបងស្រឡាញ់គ្នាមានសុខភាពល្អលោកដាច់ច្រើនច្រើនស្រឡាញ់គ្នារហូតបាទបងបាទអរគុណអរគុណបងអរគុណបងមើលទៅឃើញធ្វើមិញបងដាក់ផងឲ្យស្អាតបាទបងបាទតិចទៀតបាទដាក់ឲ្យបងតិចទៀតបងបងលេបបានឃើញធ្វើមិញបាក់ហ្នឹងហើយមើលឲ្យមើលឲ្យបងចង់ធ្វើមិញបាក់ហ្នឹងនៅឲ្យបងមើលណានេះចង់ជួបបងតាំងពីខាងណាបាទបងចាបងចាំមានពេលទៅបងមកជួបអូនបានប្អូនឲ្យជួបប្អូននៅបែលៀបបងនៅបែលៀបថតបានឲ្យបានខៅបានមកកាហ្វេញ៉ាក់សាច់អាយ៉ោអែខ្លាំងមែនតែនបងចាចាំកាទៀតបងចាកាត់អីបានបាក់បងដួលម៉ូតូបងដួលម៉ូតូហើយខំកំប៉ុងស្រាតែពេលក៏ប្រេះដែរតែពេលខ្ញុំខំកំប៉ុងស្រាខំឲ្យប្អូនខ្ញុំហ្នឹងខ្ញុំអត់ផឹកផងហ្នឹងតែពេលហ្នឹងគាត់កំប៉ុងឲ្យខ្ញុំខំហើយខ្ញុំខំលើកទី1ទេមិនថាខំបាក់បាក់តែពេលខ្ញុំប្រេះតែពេលខំទៅមានណាបាក់មែនតែនបាក់ខ្ញុំអស់ចិត្តខ្លួនឯងថ្ងៃហ្នឹងខ្ញុំអត់ញ៉ាំបាយលេងផងបងប្អូនតែសារតែខំកំប៉ុងម្យ៉ាលើកទី1ឲ្យបាក់ឃើញគេខំដល់ស្រួលអត់អីផងតែពេលហ្នឹងអត់ចិត្តខ្លួនឯងគិតថាចេះអញក៏ហប់មានណាស្រឡាញ់អញទៀតទេអូមើលវាតើកូនទីញោមមកបងប្អូនមើលណោះមើលណោះមកកាក់បាក់មិញណោះវាតើយើងហ៎តែខ្ញុំអត់ឈឺចិត្តផងព្រោះសម្ដីទាំងអស់ហ្នឹងគឺជាសម្ដីរបស់ប្រពន្ធខ្ញុំណាអាយ៉ូ
មើលណោមើលណោបងប្អូនឲ្យខឹងមិនដល់ពេលយើងរៀនអន់ចិត្តនិយាយថាលោកចិត្តយើងនេះបងទាំងពីរសំគ្នាណាបាទបងច្រើនសម្លៃជូតមុខមួយប៉ុន្មានបងបាទសម្រាប់សម្លៃជូតមុខមួយកំប៉ុង35ដុល្លារលក់បញ្ចុះជូតបងនៅក្នុងការឡែកឥឡូវនេះនៅសល់ត្រឹមតែ30ដុល្លារហ្វ្រីសេវាដល់ជូនបងទៀតវ៉ាវតាបងប្អូនលឿនលឿនតាន់មានប្រម៉ូសិនណាបងវ៉ាវទៅចិត្តបងនិយាយលេងណាពេលខ្ញុំយំអូយឈប់យំមកណាបងណាឈប់យំមកបងមិនបាច់ខ្វល់ពីមនុស្សប្រុសដែលធ្វើឲ្យបងពិបាកចិត្តឲ្យបងយំទេបងងាកមកមើលជាមួយនឹងពួកខ្ញុំទៅធ្វើឲ្យបងសើចសប្បាយតើបងបងថែគ្នាមួយមើលបងតាតាវាបងយើងបានតិចតែគួងតើបងវាវិញហើយបងនៅខេត្តណាវិញបងចំណែកខ្ញុំគឺនៅខេត្តកំពង់ចាមបងប្អូនចាចំណែកបងវិញនៅខេត្តកញ្ចែបងវ៉ាវតែ50សក់ដែរចែជានៅចែចេះចានៅកញ្ចែកញ្ចែដួងចិនអូនអើយអូយចាំមកមើលអត់ចេះហ្នឹងអឺចាំតែអត់ចេះអឺអត់ចេះអត់ស្អាតហូបបានអីខ្ញុំចេះជិះអឺហើយចាំយើងស្ដាប់ជំនាញជំនាញមួយណាយើងចេះយើងស្ដាប់យើងមិនត្រូវចេះជិះតែបងប្អូនកុំតែទូតាប់ខ្ញុំឡុតថ្មបងប្អូនខ្ញុំមានជាសម្លេងច្រៀងពេលថ្ងៃបងប្អូនកត់កត់ស្ដាប់កត់ស្ដាប់បាត់ចម្រៀងហើយកត់ច្រៀងឡើងបងបងឆានដល់ហើយខ្ញុំឲ្យធ្វើជាសាកសិទៀតច្រៀងរហោជិះជិះដល់ខ្ញុំគេងលក់បងប្អូនអពែណាស់ជើងជើងប្រូតាបងប្អូនជើងប្រូហ្នឹងតែណាតែគាត់អត់ហ៊ានជ្រៀងបងប្អូនហើយបងប្អូនជិះបងខ្ញុំមើលឡាយបងតរតែពេលព្រឹកឡើងខ្ញុំញ៉ាំកាហ្វេមួយកែវរសធម្មតាអូយវ៉ាវអែមខ្លាំងមែនតើបងពូកែសំដីអញ្ចឹងបានរកស៊ីចម្រើនអូនបានបងបានអរគុណចានបងអរគុណបងតែគាត់ស៊ូស៊ូហីបងម៉ាហ្វៀញៀនហ្គេមឡើងហើយអូយជួយជួយแชร์ខ្ញុំម្នាក់មួយជួយแชร์ខ្ញុំមួយផងណាបងណាពូកែសំដីជាងមុនបានត្រូវតែរៀនសំដីហីបងចាខ្ញុំនៅខេត្តកំពង់ចាមដែរខេត្តខាងត្បូងឃ្មុំចេះច្បាស់ជាតិប្រពន្ធអូខ្ញុំនៅខាងជាការលើបងកំពុងចាំតែនៅខាងស្គួយជាការលើតាមបងតាខ្ញុំមើលហើយសើចមានក្តីសុខខ្ញុំនៅក្រចេះដែរតាបានប្រពន្ធខ្ញុំក៏នៅក្រចេះនៅខាងផេកប្រសពផេកប្រសពអឺតោះផេកប្រសពខាងក្រចេះប្អូននៅភូមិប្រចេះទីទៅទីភូមិប្រចេះទីចែកជានៅប្រជាចាបងប្អូនតោះឥឡូវស្វីណាអូនអូនទាំងពីរឥឡូវពូគាត់ហត់ហើយបងប្អូនតោះគ្នាតោះបងប្អូនរបិតឡាយធំហ្នឹងហើយណាមួយរៀងយកជ្រៅដែរឲ្យគាត់សម្រេចបានខ្ញុំត្រូវជូនគាត់ទៅផ្ទះទៀតបងប្អូនតោះគ្នាអញ្ចឹងនៅហ្នឹងយើងធ្វើការបិទឡាយទាំងអស់គ្នាហ្មងទៅតោះអញ្ចឹងអរគុណបងប្អូនតោះគ្នាខ្លាំងមែនតែនដែលស្រឡាញ់ចូលចិត្តពីអ្នកប្តីប្រពន្ធគាត់ដូចជាគ្រួសារបងប្អូននិងក្រុមហ៊ុនឡាកម្ពុជាផ្ទាល់តែម្ដងអញ្ចឹងជាក្រុមចុងក្រោយបងប្អូនបាទទាំង3នាក់បាទសូមជូនពរបងប្អូនតោះគ្នារកស៊ីទទួលទានមានបានទៅផ្លូវចិត្តផ្លូវឆ្ងាយជួបតែសុខសុវត្ថិភាពទាំងទៅទាំងមកជាពិសេសមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារជាពិសេសគេលក់សម្បត្តិល្អទាំងអស់គ្នាយកនេះតែម្ដងតោះបាយបាយទៅបងប្អូនអីជូនពរអត់សូមជូនពរឲ្យបងប្អូនរកស៊ីមានបានគេសុខបានល្អតែចិត្តតែឆ្ងាយជួបតែសក្តីសុខបាទបងប្អូនត្រឡប់ផងបាទបាទជិប
ជាចុងក្រោយខ្ញុំឈ្មោះវត្តក៏អរគុណតដល់ពុកម៉ែបងប្អូនដែលស្រឡាញ់ចូលចិត្តនិងតាមដានបងតាំងពីដើមរហូតមកដល់ឥឡូវគឺបងជូនពរឲ្យបងសុខភាពល្អតាមមកណាសុខសុវត្ថិភាពតាមផ្លូវនៅរកទីទទួលទានមានបានជាពិសេសគឺគេងយប់ហ្នឹងគេងលក់សបិនល្អណាស់បងប្អូនអរគុណបងប្អូនតាគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយរបស់របស់ខ្ញុំឡាក៏មកគ្រប់មុខទាំងអស់គឺបងប្អូនតាគ្នាអាចឆាតចូលផេកបងប្អូនបានគឺបងប្អូនមានតម្លៃពិសេសជូនតែម្ដងអញ្ចឹងសម្រាប់បងប្អូនតាគ្នាដែលគាត់ចង់បានតម្លៃពិសេសកុំភ្លេចឆាតចូលផេកអូខេបងប្អូនតាគ្នាបាយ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 មកបាត់ផងHehehehe